ទសាស្ត្រព្រះមហាក្សត្រខ្មែរដ៏ល្បីល្បាញមួយអង្គដែលបានរំដោះប្រទេសកម្ពុជាឲ្យរួចពីអាណានិគមជ្វានិងជាស្ថាបនិកនៃសម័យអង្គរគឺព្រះបាទជ័យវរ្ម័នទី 2 អ្នកប្រវត្តិសាស្ត្រចំនួនមុនភាគច្រើនចាត់ទុកថាព្រះបាទជ័យវរ្ម័នទី 2 ត្រូវពួកជ្វាចាប់យកទៅកោះជ្វារួចបានភៀសប្រកាយមកកម្ពុជាវិញដើម្បីដឹកនាំចលនារំដោះជាតិក៏ប៉ុន្តែអ្នកប្រវត្តិសាស្ត្រខ្មែរចំនួនក្រោយបានអះអាងខុសពីនេះតើរឿងរ៉ាវរបស់ព្រះបាទជ័យវរ្ម័នទី 2 ដ៏ល្បីល្បាញនោះមានដំណើរដើមតងយ៉ាងណាចាសសូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រអំពីរឿងនេះដូចតទៅជ័យវរ្ម័នទី 2 ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែព្រះអង្គទ្រង់បានរំដោះប្រទេសកម្ពុជាឲ្យរួចផុតពីអំណាចជិះជាន់របស់រាជវង្សសៃលេនទ្រៈនៃកោះជ្វានិងបានផ្ដល់ឯករាជ្យដល់ប្រទេសជាតិគឺព្រះបាទជ័យវរ្ម័នទី 2 នេះហើយដែលទ្រង់បានចាប់ផ្ដើមកសាងមូលដ្ឋានគ្រឹះនៃសម័យដ៏រុងរឿងនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាគឺសម័យមហានគរឬមហាអាណាចក្រខ្មែរឯកសារប្រវត្តិសាស្ត្រភាគច្រើនសរសេរថាព្រះបាទជ័យវរ្ម័នទី 2 ប្រហែលជាត្រូវភៀសព្រះកាយក្នុងពេលវឹកវរចលាចលឬក៏ត្រូវបានពួកចៅជ្វាចាប់ហើយនាំយកទៅកោះជ្វាទាំងគ្រួសារក្នុងពេលដែលពួកនេះបានចូលលុកលុយក្រុងសម្ភុបុរៈនៃចិនឡាទឹកហើយធ្វើគុតព្រះរាជាខ្មែរនៅឆ្នាំ 787 និងរឹបយកនគរខ្មែរដាក់ជាចំណុះកោះជ្វានោះក៏ប៉ុន្តែការស្រាវជ្រាវសិលាចារឹកបន្ថែមរបស់ប្រវត្តិវិទូខ្មែរមានស្នាដៃនិពន្ធរបស់លោកសាស្ត្រាចារ្យវង្សសុធិរានិងនប់សុខានៃសាកលវិទ្យាល័យភ្នំពេញជាដើមអះអាងថារវាងឆ្នាំ 890 ព្រះបាទជ័យវរ្ម័នទី 2 គឺជាព្រះមហាក្សត្ររួចទៅហើយប្រហែលជាកំពុងដឹកនាំតំបន់មួយផ្នែកនៅកម្ពុជាទៀតផងឯកសារប្រវត្តិសាស្ត្ររបស់លោកវង្សសុធិរានិងនប់សុខាក៏បានគូសបញ្ជាក់ដែរថានៅសតវត្សទី 8 ទាំងកោះជ្វានិងកោះស៊ូម៉ាត្រាគ្មានអំណាចគ្រប់គ្រាន់ឯណានឹងមកដណ្ដើមយកកម្ពុជាទៅធ្វើជានគរចំណុះនិងចាប់គ្រួសាររាជវង្សដូចជាព្រះបាទជ័យវរ្ម័នទី 2 យកទៅនគររបស់ខ្លួនបាននោះទេលោកថារឿងជ្វាលុកលុយចេនឡារួចកាត់ក្បាលស្ដេចខ្មែរនិងចាប់ព្រះរាជវង្សខ្មែរទៅកោះជ្វានោះគ្រាន់តែជារឿងប្រឌិតមួយរបស់អ្នកនិពន្ធអារ៉ាប់ហើយត្រូវអ្នកជាតិនិយមឥណ្ឌូនេស៊ីយកទៅរំលេចបន្ថែមដើម្បីអួតអាងពីកិត្យានុភាពពីអតីតកាលបែបស្រមើស្រមៃរបស់គេតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយចុះបើផ្អែកទៅតាមឯកសារដែលថាជ្វាចាប់យករាជវង្សខ្មែរទៅកោះជ្វាវិញថាពេលដែលគង់ជាចំណាប់ខ្មាំងនៅកោះជ្វានោះព្រះបាទជ័យវរ្ម័នទី 2 ទ្រង់បានសិក្សាដើម្បីឲ្យបានយល់ដឹងច្បាស់អំពីមូលដ្ឋានគ្រឹះនៃសាសនាដែលជាប្រភពអំណាចអធិរាជលោកីរបស់ស្ដេចសៃលេនទ្រៈប្រហែលជាក្នុងឆ្នាំ 800 នៃគ្រិស្តសករាជព្រះអង្គក៏លោភភៀសព្រះកាយយាងត្រឡប់មកមាតុភូមិវិញមុនពេលឡើងសោយរាជ្យដោយមានការគាំទ្រយ៉ាងស្មោះត្រង់និងឃ្លាវខ្លាពីមេទ័ពជាច្រើនព្រះអង្គទ្រង់បានបង្រួបបង្រួមទឹកដីនគរចិនឡាទឹកឲ្យមានឯកភាពនិងរីកចម្រើនយ៉ាងឆាប់រហ័សពេលយាងមកដល់មាតុភូមិដំបូងព្រះអង្គទ្រង់យាងទៅគង់នៅឥន្ទ្របុរៈទំនងជាមានទីតាំងត្រង់បន្ទាយព្រៃនគរស្រុកត្បូងឃ្មុំខេត្តកំពង់ចាមសប្តាហ៍ថ្ងៃគឺនៅទីនោះហើយដែលព្រះអង្គទ្រង់ទទួលយកព្រាហ្មណ៍សីវៈកៃវលយៈឲ្យចូលធ្វើជារាជបរោហិតរបស់ព្រះអង្គបន្ទាប់ពីឥន្ទ្របុរៈព្រះអង្គទ្រង់ទៅយាងនៅគង់ម្ដុំខាងជើងបឹងទន្លេសាបជាដំបូងនៅគូតិដែលទំនងជាមានទីតាំងស្ថិតនៅខាងជើងប្រាសាទបន្ទាយក្តីបច្ចុប្បន្នរួចបន្ទាប់មកព្រះអង្គទ្រង់យាងទៅគង់នៅហរិហរល័យក្នុងស្រុករលួសនៃខេត្តសៀមរាបបន្ទាប់មកទៀតព្រះអង្គទ្រង់បដូរទៅគង់នៅអមរិន្ទ្របុរៈដែលទំនងជាមានទីតាំងស្ថិតនៅចំទំនប់ខាងលិចនៃបារាយណ៍ទឹកថ្លាសប្តាហ៍ថ្ងៃនេះចុងក្រោយបង្អស់ដោយមានព្រាហ្មណ៍សីវៈកៃវលយៈនិមន្តទៅជាប់ជាមួយជានិច្ចផងព្រះអង្គទ្រង់យាងទៅគង់នៅលើភ្នំគូលែនដែលមានឈ្មោះថាបហិន្ទ្របរពតគឺនៅលើភ្នំគូលែននោះហើយក្នុងអំឡុងឆ្នាំ 802 នៃគ្រិស្តសករាជដែលព្រះបាទជ័យវរ្ម័នទី 2 ទ្រង់បានប្រារព្ធធ្វើពិធីទេវរាជក្នុងគោលបំណងធ្វើឲ្យប្រទេសខ្មែរកម្ពុជាទេសបានឯករាជ្យរួចពីចំណុះជ្វាហើយរៀបចំពិធីរាជាភិសេកធ្វើឲ្យព្រះអង្គបានឋានៈជាចក្រវាទីន
ដែលខ្មែរបុរាណហៅថាកម្រៈទាញចក្រគុតរាជដែលមានន័យថាស្ដេចចក្រវាលឬអម្ចាស់នៃលោកគឺស្ដេចពីអាស្រមចតុបត្តិដែលលោកចចសដេះយល់ថាប្រាសាទខ្នាព្រះបាទជ័យវរ្ម័នទី2ទ្រង់បាននិមន្តព្រះគ្រូព្រាហ្មណ៍ម្នាក់ឈ្មោះហេរញ្ញទានៈអ្នកប្រាជ្ញខាងវេទមន្តដើម្បីឲ្យព្រះអង្គជួយរៀបចំធ្វើពិធីទេវរាជទៅតាមក្បួនគម្ពីរខាងព្រហ្មញ្ញសាសនាព្រះគ្រូព្រាហ្មណ៍ហេរញ្ញទានៈបានបង្រៀនរាជបរិហិតម្នាក់ឈ្មោះសីវកៃវលយៈឲ្យចេះចាំស្ទាត់ក្បួនច្បាប់ក្នុងគម្ពីរធំសំខាន់4របស់លទ្ធិព្រាហ្មណ៍គឺវិន័យសិក្ខាអ្នកយុត្តរាសមោហៈនិងសិរជិតៈហើយបានបញ្ញត្តិឲ្យរាជគ្រូបរិហិតអនុវត្តតាមក្បួនពិធីទេវរាជខាងសាសនាព្រាហ្មណ៍ឲ្យបានហ្មត់ចត់ល្អឥតខ្ចោះផងព្រះបាទជ័យវរ្ម័នទី2និងព្រះគ្រូព្រាហ្មណ៍ហេរញ្ញទានៈបានធ្វើសច្ចាថាអំណោះតទៅមានតែសមាជិកគ្រួសារនៃព្រាហ្មណ៍សីវកៃវលយៈទេដែលអាចប្រារព្ធធ្វើពិធីទេវរាជនេះបានបើតាមការសន្និដ្ឋានរបស់លោកចចសដេះលោកយល់ថាក្នុងចំណោមគម្ពីរសំខាន់ទាំង4នោះមានគម្ពីរមួយគឺគម្ពីរសិរជិតៈដែលប្រែថាកាត់ក្បាលបានបង្ហាញផ្លូវថាតើត្រូវធ្វើយ៉ាងណាដើម្បីបញ្ចប់ការជិះជាន់បង្ខិតបង្ខំរបស់បរទេសមកលើប្រទេសខ្មែរនៅពេលដែលពួកជ្វាចូលលុកលុយនគរចិនឡាពួកនេះបានធ្វើគុតព្រះរាជាខ្មែរហើយកាត់ព្រះសិរសាព្រះអង្គផងដូច្នេះដើម្បីឲ្យរួចផុតពីអំណាចជិះជាន់របស់ជ្វានេះគេអាចសន្និដ្ឋានថាក្នុងការប្រារព្ធធ្វើពិធីនៅភ្នំគូលែននោះប្រហែលជាមានធ្វើពិធីឧបកិច្ចផ្ដាច់ក្បាលរូបសំណាកស្ដេចជ្វាវង្សសៃលេនទ្រៈស្របតាមគម្ពីរសិរជិតៈដើម្បីជានិមិត្តរូបនៃការប្រកាសឯករាជ្យនគរខ្មែរផងហើយស្របជាមួយនឹងពេលនោះដែរគេរៀបចំអភិសេកសិវៈលឹងតំណាងធម្មពលច្នៃប្រឌិតដែលគេសន្មតថាបានមកពីព្រះឥសូរតាមរយៈព្រាហ្មណ៍ធ្វើដូច្នេះគេអាចចាត់ទុកថាអាត្មានពិសិដ្ឋរបស់ព្រះរាជាបាននៅសន្ធិដ្ឋក្នុងសិវៈលឹងនោះដែលបានក្លាយជាតំណាងឬនិមិត្តរូបនៃទេវរាជគឺព្រះរាជាទ្រង់ក្លាយជាព្រះឥសូរបែងភាគដែលមានអំណាចគ្រប់គ្រងលើសពសត្វចាប់តាំងពីពេលនោះទៅបញ្ជារបស់ព្រះរាជាក៏គឺជាបញ្ជារបស់ព្រះអាទិទេពការគោរពប្រណិប័តនិងធ្វើតាមបទបញ្ជានឹងនាំមកនូវកុសលផលបុណ្យដល់អ្នកដែលបានអនុវត្តឬប្រព្រឹត្តអំពើនោះដោយហេតុថាព្រះឥសូរមានលំនៅនៅលើភ្នំកៃឡាសសិវៈលឹងដែលជាតំណាងព្រះឥសូរផងនិងជាតំណាងព្រះរាជាផងក៏ត្រូវតែតម្កល់នៅលើភ្នំឬទីខ្ពស់ប្រសិនបើគ្មានភ្នំធម្មជាតិទេគឺត្រូវកសាងប្រាសាទមានខឿនខ្ពស់ជាភ្នំសិប្បនិមិត្តឬប្រាសាទភ្នំដើម្បីតម្កល់សិវៈលឹងនេះម្យ៉ាងទៀតប្រាសាទភ្នំនេះត្រូវស្ថិតនៅចំកណ្ដាលរាជធានីដែលចាត់ទុកដូចជាភ្នំព្រះសុមេរុជាស្នូលនៃចក្រវាលថែមទៀតផងរីឯប្រាសាទភ្នំដែលសាងឡើងមុនគេបង្អស់ដោយព្រះបាទជ័យវរ្ម័នទី2គឺប្រាសាទអារាមរោងចិនធ្វើអំពីឥដ្ឋនៅលើភ្នំគូលែននេះបើតាមឯកសាររបស់លោកត្រង់ងារគេមិនបានដឹងថាតើព្រះបាទជ័យវរ្ម័នទី2ទ្រង់គង់នៅលើភ្នំគូលែនអស់រយៈពេលប៉ុន្មានឆ្នាំទេព្រះអង្គទ្រង់ឡើងសោយរាជ្យពីឆ្នាំ802ហើយចុងក្រោយបំផុតព្រះអង្គទ្រង់យាងត្រឡប់ទៅគង់នៅហរិហរល័យគឺរលួសវិញដោយទ្រង់នាំយកទាំងលឹងទេវរាជទៅជាមួយផងគឺនៅហរិហរល័យនេះហើយដែលព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំ850ឬឆ្នាំ854នៃគ្រិស្តសករាជដោយទ្រង់ទទួលព្រះមរណនាមថាបរមេស្វរៈខ្ញុំជួនច័ន្ទបុត្រវិទ្យុអាស៊ីសេរី Washingtonប្រវត្តិសាស្ត្រ
ចាបរិជាទាំងឡាយនៃសម័យអង្គរមិនត្រឹមតែជាមេដឹកនាំប្រកបដោយទេពកោសល្យក្នុងការសាងសមិទ្ធផលសំណង់ដ៏អស្ចារ្យនៅលើពិភពលោកនេះទេតែជាក្សត្រដ៏អង្អាចក្លាហានក្នុងកិច្ចការពារនិងពង្រីកទឹកដីថែមទៀតផងជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រះរាជាសម័យអង្គរ3ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី3ព្រះបាទឥន្ទ្រវរ្ម័នទី1និងព្រះបាទយសោវរ្ម័នទី1ព្រះបាទជ័យវរ្ម័នទី3ក្រោយពីព្រះបាទជ័យវរ្ម័នទី2ព្រះរាជាដំបូងនៃសម័យមហានគរទ្រង់សោយទីវង្គតទៅនៅឆ្នាំ850ឬឆ្នាំ854នោះព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរធនៈឬព្រះបាទជ័យវរ្ម័នទី3បានទ្រង់ឡើងគ្រងរាជស្នងពីព្រះបិតាព្រះបាទជ័យវរ្ម័នទី3ដែលទ្រង់មាននិស្ស័យពីកំណើតសពព្រះទេទៅនឹងសាងអំពើល្អទ្រង់សោយរាជ្យដោយសុខសន្តិភាពក្នុងរយៈពេលយ៉ាងយូរខំថែរក្សានិងធ្វើឲ្យកាន់តែប្រសើរឡើងនៅភាពថ្កុំថ្កើងរុងរឿងដែលជាមរតកដែលបិតាព្រះអង្គបានបន្សល់ទុកឲ្យមកព្រះអង្គទ្រង់មានចំណងនឹងចំណូលព្រះទ័យខាងការប្រមាញ់ដំរីណាស់ព្រះអង្គទ្រង់បានសាងប្រាសាទខ្លះនៅតំបន់អង្គរព្រះបាទជ័យវរ្ម័នទី3ទ្រង់គង់នៅរាជធានីហរិហរល័យរលួសរហូតដល់គ្រិស្តសករាជ877ហើយទ្រង់ចូលទីវង្គតទៅដោយគ្មានបន្សល់បុត្រដើម្បីស្នងរាជបន្តឡើយក្នុងពេលដែលព្រះអង្គសោយទីវង្គតទៅព្រះអង្គទ្រង់បានទទួលព្រះមរណនាមថាវិស្ណុលោកព្រះបាទឥន្ទ្រវរ្ម័នទី1ដោយព្រះបាទជ័យវរ្ម័នទី3ទ្រង់សោយទីវង្គតហើយគ្មានបុត្រនឹងស្នងរាជផងនោះប្អូនជីដូនមួយរបស់ព្រះអង្គព្រះនាមឥន្ទ្រវរ្ម័នទី1ក៏បានទទួលរាជសម្បត្តិបន្តពីព្រះអង្គនៅឆ្នាំ877នៃគ្រិស្តសករាជព្រះបាទឥន្ទ្រវរ្ម័នទី1ជាព្រះមហាក្សត្រអង្គអាចក្លៀវក្លាមានស្នាព្រះហស្ថយ៉ាងច្រើនក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីពេលដែលព្រះអង្គទ្រង់បានឡើងគ្រងរាជក្នុងឆ្នាំ877ព្រះអង្គទ្រង់បានចាត់ចែងឲ្យជីកបារាយណ៍គឺអាងទឹកមួយយ៉ាងធំស្ថិតនៅខាងជើងរាជធានីមានបណ្ដោយប្រវែង3គីឡូម៉ែត្រនិងទទឹង800ម៉ែត្រមានឈ្មោះថាឥន្ទ្រតដាដែលបានផ្ដល់ផលប្រយោជន៍យ៉ាងធំចំពោះវិស័យកសិកម្មនៅឆ្នាំ879ព្រះអង្គទ្រង់បានកសាងប្រាសាទព្រះគោជាប្រាសាទដែលមានប្រាង្គឥដ្ឋចំនួន6តម្រៀបគ្នាជាពីរជួរមុខក្រោយស្ថិតនៅលើខឿនតែមួយដើម្បីឧទ្ទិសចំពោះបុព្វការីជនរបស់ព្រះអង្គគឺមាតាបិតាជីដូនជីតាខាងព្រះមាតានិងព្រះបាទជ័យវរ្ម័នទី2ព្រមទាំងព្រះអគ្គមហេសីរបស់ព្រះអង្គផងនៅឆ្នាំ881ព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់បានកសាងប្រាសាទបាតគងនៅចំកណ្ដាលរាជធានីហរិហរល័យដែលជាប្រាសាទភ្នំសាងអំពីថ្មភក់ដំបូងមានខឿន3ជាន់សម្រាប់តម្កល់លើងទេវរាជដែលមានឈ្មោះថាឥន្ទ្រេស្វរៈហើយទ្រង់បានកសាងប្រាសាទមួយទៀតនៅលើភ្នំបាយ័ងដើម្បីឧទ្ទិសចំពោះព្រះសិវៈក្រៅពីសំណង់ទាំងឡាយនេះព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់មានស្នាព្រះហស្ថសំខាន់ទៀតគឺការរៀបចំលំដាប់ថ្នាក់ក្នុងព្រះរាជវង្សនិងព្រះរាជបរិពារជាន់ខ្ពស់ដែលស្ថិតក្នុងប្រព័ន្ធអ្នកដឹកនាំជាតិដែលគេឃើញព្រះរាជាខាងក្រោយព្រះអង្គទ្រង់បានអនុវត្តបន្តគ្នាអស់ពេលជាច្រើនសតវត្សក្នុងរជ្ជកាលរបស់ព្រះអង្គទឹកដីប្រទេសខ្មែរមានវិសាលភាពធំទូលាយហើយទំនងជាមានសុខសន្តិភាពបរិបូរណ៍ណាស់ចំពោះនយោបាយក្រៅប្រទេសវិញព្រះអង្គបានរឹតចំណងការទូតជាមួយប្រទេសចិនប្រទេសចម្ប៉ានិងកោះជ្វាព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់សោយទីវង្គតនៅឆ្នាំ889នៃគ្រិស្តសករាជដោយបានទទួលព្រះមរណនាមថាព្រះឥស្វរៈលោកព្រះបាទយសោវរ្ម័នទី1ក្រោយពីព្រះបាទឥន្ទ្រវរ្ម័នទី1ចូលទីវង្គតទៅនៅឆ្នាំ889ព្រះរាជបុត្ររបស់ព្រះអង្គទ្រង់ឡើងគ្រងរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទយសោវរ្ម័នទី1ព្រះបាទយសោវរ្ម័នទី1ជាព្រះមហាក្សត្រដែលទ្រង់ជាប់ខ្សែលោហិតនិងព្រះរាជាមុនទាំងអស់ដែលបានសោយរាជបន្តគ្នាជាច្រើនសតវត្សនៅប្រទេសកម្ពុជានេះព្រះអង្គទ្រង់ជាព្រះរាជាមួយអង្គដែលបានទទួលការសិក្សាជ្រៅជ្រះបំផុតពីគ្រូបាធ្យាយរបស់ព្រះអង្គគឺព្រះគ្រូព្រាហ្មណ៍វមសេវៈ
ដែលជាសាវករបស់ព្រះគ្រូសិវៈសោមហើយព្រះអង្គក៏ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែមានស្នាព្រះហស្ថអស្ចារ្យក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីទ្រង់ឡើងគ្រងរាជសម្បត្តិភ្លាមព្រះបាទយសោវរ្ម័នទី1ទ្រង់បានកសាងអាស្រមដែលមានឈ្មោះថាយសោធរាស្រមចំនួន100និងសិលាចារឹកជាច្រើននៅក្នុងផ្ទៃប្រទេសហើយទ្រង់បានកសាងប្រាសាទលលៃនៅកណ្ដាលបារាយអន្តរតដៈដែលជាស្នាព្រះហស្ថរបស់ព្រះបិតាព្រះអង្គផងប្រាសាទលលៃនេះជាប្រាសាទសាងអំពីឥដ្ឋមានប្រាង្គ4តម្រៀបជា2ជួរមុខក្រោយសម្រាប់ឧទ្ទិសចំពោះព្រះមាតាព្រះបិតានិងជីដូនជីតាខាងព្រះមាតាព្រះអង្គប្រហែលជាមកពីរាជធានីហរិហរល័យមានសំណង់ផ្សេងនឹងប្រាសាទច្រើនណាស់ទៅហើយដែលស្ថិតនៅក្បែរមាត់បឹងទន្លេសាបពេកផងដែលនាំឲ្យមានការពិបាកក្នុងការកសាងសំណង់ផ្សេងទៀតទើបព្រះបាទយសោវរ្ម័នទី2សម្រេចបដូររាជធានីពីហរិហរល័យរលួសមកសាងរាជធានីថ្មីនៅភាគខាងលិចគឺព្រះបាទយសោវរ្ម័នទី1នេះហើយដែលបានទ្រង់សាងទីក្រុងអង្គរទី1មានឈ្មោះថាយសោធបុរៈដែលមានភ្នំបាខែងនៅចំកណ្ដាលហើយសាងប្រាសាទបាខែងនៅលើភ្នំនេះសម្រាប់តម្កល់ទេវលិង្គស្រីយសោធរេស្វរៈនៅឆ្នាំ893ចំណែកនៅលើភ្នំក្រោមនិងភ្នំបូកដែលស្ថិតនៅអមសងខាងភ្នំកណ្ដាលនេះព្រះអង្គទ្រង់បានសាងប្រាសាទមានប្រាង្គ3សម្រាប់ឧទ្ទិសចំពោះត្រីមរតៈគឺព្រះព្រហ្មព្រះវិស្ណុនិងព្រះឥសូរផងដើម្បីធានាទឹកប្រើប្រាស់និងមុខរបរកសិកម្មជាចម្បងព្រះអង្គទ្រង់បានជីកបារាយណ៍ខាងកើតទៅខាងទិសឦសាននៃរាជធានីថ្មីនេះដែលមានបណ្ដោយប្រវែង7គីឡូម៉ែត្រនិងទទឹង1800ម៉ែត្រហៅថាយសោធរតដាក្នុងរាជព្រះអង្គសាសនាទាំងអស់មានការរីកចម្រើននិងសុខសាន្តនឹងគ្នាណាស់នៅលើច្រាំងខាងត្បូងនៃបារាយណ៍នេះព្រះអង្គទ្រង់ឲ្យកសាងអាស្រមជាច្រើនសម្រាប់គណៈសាសនាផ្សេងមានព្រាហ្មណាស្រមសម្រាប់អ្នកកាន់សាសនាគណៈព្រះឥសូរវេស្សនវាស្រមជាច្រើនសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុនិងសៅកតាស្រមសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធព្រះបាទយសោវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង់អាចក្លាហានដែលសិលាចារឹកបាននិយាយបញ្ជាក់អំពីការលើកទ័ពទៅច្បាំងជាមួយនគរចម្ប៉ានិងជោគជ័យចម្បាំងជើងទឹកមួយទៅលើពួកចៅសមុទ្រដែលប្រើសំពៅមានក្តោងពណ៌សដែលអាចជាសំពៅរបស់ពួកចាមឬជាសំពៅរបស់ពួកឥណ្ឌូនេស៊ីថែមទៀតផងក្នុងរជ្ជកាលរបស់ព្រះអង្គព្រះរាជាណាចក្រកម្ពុជាមានទំហំធំទូលាយណាស់គឺខាងជើងទល់នឹងខេត្តយូណានប្រទេសចិនខាងលិចទល់នឹងប្រទេសភូមាខាងកើតទល់នឹងប្រទេសចម្ប៉ាខាងត្បូងទល់នឹងសមុទ្រព្រះបាទយសោវរ្ម័នទី1ទ្រង់គ្រងរាជពីឆ្នាំ889ហើយទ្រង់សោយទីបង្គត់ក្នុងឆ្នាំ900នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមេសេវលោកខ្ញុំជុនច័ន្ទបុត្រនាទីប្រវត្តិសាស្ត្រលោកនាងជាទីមេត្រីលោកនាងខ្លះប្រហែលជាឆ្ងល់ថាហេតុអ្វីបានជាប្រជាខ្មែរសម័យអង្គរសង់ប្រាសាទច្រើនម្ល៉េះការសង់ប្រាសាទរបស់ប្រជាខ្មែរនៅសម័យអង្គរភាគច្រើនគឺដើម្បីឧទ្ទិសដល់ព្រះអាទិទេពទាំងឡាយផងនិងដើម្បីលើកតម្កើងខ្លួនឯងឲ្យទៅជាទេវរាជគឺជាស្ដេចផងនិងជាទេវៈផងនេះគឺជាសកម្មភាពមួយដណ្ដើមភាពស្របច្បាប់នៃការកាន់អំណាចរបស់ខ្លួនបន្ទាប់ពីវាយដណ្ដើមរាជបានពីប្រជាណាមួយបានហើយចាត់ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅសកម្មភាពនិងសង្គ្រាមដណ្ដើមរាជគ្នារបស់ប្រជាមួយចំនួនទៀតនៅសម័យអង្គរព្រះបាទហាសានវរ្ម័នទី1ក្រោយពីព្រះបាទយសោវរ្ម័នទី1ទ្រង់ចូលទីបង្គត់ទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមហាសានវរ្ម័នទី1ទ្រង់បានឡើងគ្រងរាជបន្តពីព្រះបិតានៅឆ្នាំ900នៃគ្រិស្តសករាជតែឯកសារខ្លះថានៅឆ្នាំ908ឬ910ទៅវិញព្រះអង្គទ្រង់គង់នៅរាជធានីយសោធបុរៈគឺក្រុងអង្គរដដែល
ហើយទ្រង់បានកសាងប្រាសាទភ្នំតូចមួយគឺប្រាសាទបាក់សីចាំក្រុងនៅក្បែរជើងភ្នំបាខែងជាភ្នំកណ្ដាលនៃរាជធានីគេមិនបានដឹងពិតប្រាកដថាតើព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំណាទេគេគ្រាន់តែប៉ាន់ស្មានថាព្រះអង្គប្រហែលជាចូលទីវង្គតនៅក្រោយឆ្នាំ922តែប៉ុណ្ណោះដោយទ្រង់បានទទួលព្រះមរណនាមថារុទ្រលោកព្រះបាទឥសានវរ្ម័នទី2ក្រោយពីព្រះបាទហាសានវរ្ម័នទី1ទ្រង់សោយទីវង្គតទៅព្រះអនុជរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងនៅឆ្នាំ925នៃគ្រិស្តសករាជដែលមានព្រះនាមក្នុងរាជថាព្រះបាទឥសានវរ្ម័នទី2ក្នុងរជ្ជកាលរបស់ព្រះអង្គព្រះបាទឥសានវរ្ម័នទី2ត្រូវប្រឈមមុខនឹងការបះបោរដណ្ដើមរាជរបស់ស្ដេចមាជាស្វាមីព្រះនាងជ័យទេវីដែលជាប្អូនស្រីរបស់ព្រះបិតាព្រះអង្គហើយដែលជាអនាគតព្រះបាទជ័យវរ្ម័នទី4ព្រះបាទឥសានវរ្ម័នទី2ទ្រង់សោយទីវង្គតនៅឆ្នាំ928ដោយមានព្រះមរណនាមថាបរមរុទ្រលោកព្រះបាទជ័យវរ្ម័នទី4នៅក្នុងរាជព្រះបាទឥសានវរ្ម័នទី2ជាក្មួយដែលសោយរាជមុនព្រះអង្គព្រះបាទជ័យវរ្ម័នទី4ដែលជាប្អូនថ្លៃរបស់ព្រះបាទយសោវរ្ម័នបានបះបោរប្រឆាំងនឹងក្មួយព្រះអង្គហើយបានឆក់ប្លន់យករតនសម្បត្តិផ្សេងហើយចាកចេញពីយសោធបុរៈគឺក្រុងអង្គរទៅគង់នៅគោកគីគឺកោះកេចម្ងាយប្រមាណ70គីឡូម៉ែត្រទិសឦសានក្រុងអង្គរដោយនាំយកទាំងលិង្គទេវរាជទៅជាមួយផងព្រះបាទជ័យវរ្ម័នទី4បានឡើងសោយរាជនៅរាជធានីកោះកេនៅឆ្នាំ928គឺជាឆ្នាំដែលព្រះបាទឥសនវរ្ម័នទី2ដែលសោយរាជនៅអង្គរទ្រង់សោយទីវង្គតនោះឯងដើម្បីឲ្យប្រជារាស្ត្រទទួលស្គាល់ថាព្រះអង្គជាស្ដេចមានមហិទ្ធិឫទ្ធិព្រះបាទជ័យវរ្ម័នទី4ទ្រង់បានខិតខំកសាងសមិទ្ធផលផ្សេងដែលមានលក្ខណៈធំសម្បើមទៀតផងដូចជានៅក្នុងរាជធានីកោះកេជារាជធានីថ្មីនេះព្រះអង្គបានសាងប្រាសាទភ្នំមួយដែលមានខឿន7ជាន់កម្ពស់35ម៉ែត្រឈ្មោះប្រាសាទធំសម្រាប់តម្កល់លិង្គទេវរាជត្រិភុវនេស្វរៈប្រមាណក្នុងឆ្នាំ931ក្រៅពីនេះព្រះអង្គបានសាងប្រាសាទជាច្រើនទៀតព្រមទាំងបារាយណ៍មួយគឺបារាយណ៍រហាលហើយនៅរយៈកាលចុងក្រោយនៃរាជរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី4បានវាយរុញច្រានការលុកលុយរបស់ចាមឲ្យដកថយទៅវិញព្រះបាទជ័យវរ្ម័នទី4ទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ928ហើយសោយទីវង្គតនៅឆ្នាំ941នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមសេវប័ត្រព្រះបាទហាសានវរ្ម័នទី2ក្រោយពេលដែលព្រះបាទជ័យវរ្ម័នទី4ទ្រង់សោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលនៅមានវ័យក្មេងណាស់នៅឡើយទ្រង់បានឡើងសោយរាជស្នងពីព្រះបិតានៅរាជធានីកោះកេហើយមានព្រះនាមក្នុងរាជថាព្រះបាទហាសានវរ្ម័នទី2ព្រះបាទហាសានវរ្ម័នទី2ទ្រង់សោយរាជបានតែ2ឬ3ឆ្នាំក៏បាត់ខ្លួនឬក៏ទ្រង់សុគតទៅឯកសារខ្លះបញ្ជាក់ថាព្រះបាទហាសានវរ្ម័នទី2ទ្រង់សោយរាជបានតែ2ឆ្នាំប៉ុណ្ណោះគឺនៅគ្រិស្តសករាជ944ព្រះអង្គត្រូវបានព្រះបាទរាជេន្ទ្រវរ្ម័នទី2ជាព្រះរាមជីដូនមួយនឹងព្រះអង្គច្បាំងដណ្ដើមរាជសម្បត្តិបានហើយឡើងសោយរាជបន្តពីព្រះអង្គក្នុងពេលដែលសោយទីវង្គតនោះព្រះបាទហាសានវរ្ម័នទី2ទ្រង់មានព្រះមរណនាមថាព្រហ្មលោកព្រះបាទរាជេន្ទ្រវរ្ម័នទី2ក្រោយពីព្រះបាទហាសានវរ្ម័នទី2ទ្រង់សោយទីវង្គតទៅព្រះបាទរាជេន្ទ្រវរ្ម័នទី2ដែលជាព្រះរាជបុត្ររបស់ព្រះនាងមហិន្ទ្រទេវីដែលត្រូវជាប្អូនស្រីមួយអង្គទៀតរបស់ព្រះបាទយសោវរ្ម័នទី1ដែរក៏ទ្រង់ឡើងសោយរាជស្នងព្រះអនុជនៅឆ្នាំ944ព្រះអង្គមិនគង់នៅរាជធានីកោះកេទៀតទេគឺព្រះអង្គនាំយកលិង្គទេវរាជត្រឡប់ទៅយសោធបុរៈក្រុងអង្គរហើយបានជួសជុលនិងរៀបចំកសាងបន្ថែមធ្វើឲ្យរាជធានីយសោធបុរៈនេះកាន់តែរុងរឿងឡើងថែមទៀតនៅចំកណ្ដាលទីក្រុងនេះគេចាប់ផ្ដើមកសាងប្រាសាទភិមានអាកាសដ៏ល្អឆើតឆាយហើយនៅភាគខាងកើតនៃទីក្រុងនៅឆ្នាំ952ព្រះអង្គទ្រង់បានកសាងប្រាសាទមេបុណ្យខាងកើតដែលមានប្រាង្គចំនួន5នៅចំកណ្ដាលបារាយសោធរកដាដើម្បីឧទ្ទិសចំពោះព្រះមេដាព្រះបិតាបុព្វការីជនផ្សេងទៀតនិងសិវលិង្គនៅឆ្នាំ961ព្រះអង្គទ្រង់បានសាងប្រាសាទមួយទៀតដែលមានរូបរាងនិងប្រាង្គចំនួន5ដូចគ្នានឹងប្រាសាទមេបុណ្យខាងកើតដែរឈ្មោះថាប្រាសាទប្រែរូបស្ថិតនៅខាងត្បូងយសោធរកដាដើម្បីតម្កល់លិង្គទេវរាជ
និងឧទ្ទិសចំពោះព្រះញាតិព្រះអង្គផងហេតុដែលបណ្ដាលឲ្យព្រះបាទរាជេន្ទ្រវរ្ម័នទី2សាងប្រាសាទប្រែរូបដែលមានរូបរាងនិងសន្តានដូចគ្នានឹងប្រាសាទមេបុណ្យខាងកើតនោះគឺមកពីប្រាសាទមេបុណ្យខាងកើតនេះបានត្រូវសាងសង់ឡើងនៅកណ្ដាលបារាយណ៍ដែលជាហេតុធ្វើឲ្យមានការពិបាកក្នុងការទៅធ្វើបុណ្យទានក្នុងរាជ្យរបស់ព្រះបាទរាជេន្ទ្រវរ្ម័នទី2សាសនាទាំងអស់មានការរីកចម្រើនហើយរួមរស់ដោយសុខដុមជាមួយគ្នានៅក្នុងរាជ្យរបស់ព្រះអង្គនេះដែរមានវីរៈជនឬមន្ត្រីជាន់ខ្ពស់នៃព្រះបរមរាជវាំងជាច្រើនបានរួមចំណែកកសាងសមិទ្ធផលផ្សេងៗដូចជានៅឆ្នាំ946កវិន្ទ្រារឹមថនជាស្ថាបត្យករបានសាងប្រាសាទបាតជុំដើម្បីឧទ្ទិសថ្វាយពោធិសត្វមួយអង្គនៃពុទ្ធសាសនាមហាយាននិងព្រះនាងប្រាជ្ញាបារមីតានៅឆ្នាំ967ព្រះរាជគ្រូព្រាហ្មណ៍ញ្ញវីរហៈចាប់ផ្ដើមសាងប្រាសាទបន្ទាយស្រីត្រីភូវនៈមហេស្វរៈស្ថិតនៅខាងជើងក្រុងយសោធបុរៈព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់ជាស្ដេចសឹកមួយអង្គដ៏អង់អាចក្លាហានព្រះអង្គទ្រង់បានលើកទ័ពទៅវាយនគរចម្ប៉ាវិញក្រោយពីចម្ប៉ាបានមកលុកលុយប្រទេសកម្ពុជានៅក្នុងរាជ្យព្រះបាទជ័យវរ្ម័នទី4នោះនៅឆ្នាំ945-946ព្រះអង្គទ្រង់បានឡោមព័ទ្ធរាជធានីនៃប្រទេសចម្ប៉ាបានហើយបាននាំបដិមាទេពធីតារក្សានគរដែលធ្វើអំពីមាសនិងរឹបយកនគរចម្ប៉ាដាក់ជាចំណុះនគរខ្មែរមួយរយៈថែមទៀតផងព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ944ហើយទ្រង់សុគតនៅឆ្នាំ968ទ្រង់មានព្រះមរណនាមថាសិវៈលោកខ្ញុំជុនច័ន្ទបុត្រប្រវត្តិសាស្ត្រលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅសម័យអង្គរព្រះរាជាខ្មែរទាំងឡាយបានច្បាំងគ្នាដណ្ដើមរាជ្យរួចរុះរើរាជធានីចុះឡើងជាច្រើនលើកច្រើនសារជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅសកម្មភាពរបស់ព្រះរាជាសម័យអង្គរចំនួន4អង្គគឺព្រះបាទជ័យវរ្ម័នទី5ព្រះបាទឧទយទិត្យវរ្ម័នទី1ព្រះបាទជ័យវរវរ្ម័ននិងព្រះបាទសូរ្យវរ្ម័នទី1ព្រះបាទជ័យវរ្ម័នទី5ក្រោយពីព្រះបាទរាជេន្ទ្រវរ្ម័នទី2ទ្រង់សោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលទ្រង់នៅមានវ័យក្មេងណាស់នៅឡើយទ្រង់បានឡើងសោយរាជស្នងព្រះអង្គដែលមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័នទី5ក៏ប៉ុន្តែប្រហែល6ឆ្នាំក្រោយទើបព្រះអង្គឡើងកាន់អំណាចពិតប្រាកដព្រះបាទជ័យវរ្ម័នទី5ទ្រង់ជាស្ដេចមានចំណេះវិជ្ជាជ្រៅជ្រះដោយបានទទួលការអប់រំពីសំណាក់ព្រះគ្រូបាធ្យាយរបស់ព្រះអង្គគឺព្រាហ្មណ៍យញ្ញវីរហៈហើយទ្រង់មានព្រះទ័យសន្តោសប្រណីនិងយុត្តិធម៌ណាស់ថ្មីត្បិតតែព្រះអង្គនិងមន្ត្រីជាន់ខ្ពស់មួយចំនួនកាន់សាសនាព្រះឥសូរក៏ប៉ុន្តែរជ្ជកាលនេះក៏ដូចជារជ្ជកាលមុនដែរព្រះអង្គទ្រង់បានជួយឧបត្ថម្ភព្រះពុទ្ធសាសនាដូចជាទ្រង់បានបញ្ជាឲ្យមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គម្នាក់ឈ្មោះកតេខិតខំខ្នះខ្នែងជួសជុលនិងកសាងបន្ថែមថ្មីនៅព្រះពុទ្ធបដិមាជាច្រើនហើយបានជាវពីបរទេសនៅក្បួនខ្នាតគម្ពីរដីកាផ្សេងខាងព្រះពុទ្ធសាសនាមហាយានថែមទៀតផងក្នុងរជ្ជកាលរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី5ទ្រង់បានកសាងប្រាសាទតាកែវដែលចាត់ទុកថាជាហេមគិរីនៅចំកណ្ដាលក្រុងថ្មីចយាន្ទ្រនគរីដែលព្រះអង្គទ្រង់បានបង្កើតឡើងឯព្រះគ្រូយញ្ញវីរហៈវិញបានបង្កើតស្នាដៃដ៏ប្រណិតបន្ទាយស្រីផងដែរព្រះបាទជ័យវរ្ម័នទី5ទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ968ហើយសោយទីវង្គតនៅឆ្នាំ1001ដែលមានព្រះមរណនាមថាបរមវីរៈលោកព្រះបាទឧទយទិត្យវរ្ម័នទី1ក្រោយពីព្រះបាទជ័យវរ្ម័នទី5ទ្រង់សោយទីវង្គតទៅក្មួយខាងមាតារបស់ព្រះអង្គព្រះនាមឧទយទិត្យវរ្ម័នទី1ទ្រង់បានឡើងសោយរាជស្នងព្រះអង្គក៏ប៉ុន្តែព្រះបាទឧទយទិត្យវរ្ម័នទី1សោយរាជបានតែប៉ុន្មានខែប៉ុណ្ណោះព្រះអង្គក៏ទ្រង់ដាក់រាជឬក៏ទ្រង់សោយទីវង្គតទៅនៅក្នុងឆ្នាំ1002ក្រោយពីពេលនោះមកសង្គ្រាមស៊ីវិលមួយក៏បានផ្ទុះឡើងមានរយៈពេល9ឆ្នាំ
ព្រះបាទជ័យវីរៈវរ្ម័នក្រោយពីព្រះបាទឧទយាទិត្យវរ្ម័នទី1ទ្រង់សោយទីបង្គត់ទៅនៅរាជធានីយសោធបុរៈគឺក្រុងអង្គរក្នុងឆ្នាំ1002មានការជ្រើសរើសព្រះមហាក្សត្រមួយអង្គថ្មីដែលគេមិនបានស្គាល់ប្រវត្តិច្បាស់ឲ្យឡើងសោយរាជ្យបន្តដែលមានព្រះនាមក្នុងរាជថាព្រះបាទជ័យវីរៈវរ្ម័នក្នុងរាជរបស់ព្រះអង្គមានការបះបោរច្បាំងដណ្ដើមរាជគ្នារវាងព្រះអង្គនិងក្សត្រមួយអង្គទៀតដែលយាងមកពីទិសខាងលិចដែលជាអនាគតព្រះបាទសូរ្យវរ្ម័នទី1ក្នុងចម្បាំងដណ្ដើមរាជគ្នានេះក្នុងឆ្នាំ1006រាជធានីយសោធបុរៈគឺក្រុងអង្គរក៏ធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃអ្នកដណ្ដើមរាជក៏ប៉ុន្តែសង្គ្រាមស៊ីវិលនៅតែបន្តអស់រយៈពេល4ឆ្នាំក្រោយមកទៀតពលគឺរហូតដល់ឆ្នាំ1010ទើបព្រះបាទជ័យវីរៈវរ្ម័នទទួលបរាជ័យទាំងស្រុងហើយក៏ទ្រង់សុគតក្នុងសង្គ្រាមនោះទៅដូច្នេះឃើញថាព្រះបាទជ័យវីរៈវរ្ម័នសោយរាជ្យពីឆ្នាំ1002ដល់ឆ្នាំ1010នៃគ្រិស្តសករាជក៏ប៉ុន្តែដល់ពេលទ្រង់សុគតទៅគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះអង្គឡើយព្រះបាទសូរ្យវរ្ម័នទី1ព្រះបាទសូរ្យវរ្ម័នទី1ដែលទ្រង់បានដណ្ដើមរាជពីព្រះបាទជ័យវីរៈវរ្ម័ននេះបានអះអាងថាព្រះអង្គទ្រង់ជាប់ព្រះញាតិខាងមេដាព្រះបាទឥន្ទ្រវរ្ម័នទី1នឹងជាប់ញាតិទៅនឹងព្រះរាជបុត្រារបស់ព្រះអង្គគឺយសោវរ្ម័នទី1ហើយទំនងជាមានកំណើតកើតជានៅតម្រាលឹងនគរស្រីធម្មរាជដែលមានតំបន់លីហ្គោជាមណ្ឌលកណ្ដាលគឺដែនដីភាគខាងជើងជ្រោយម៉ាឡេស៊ីដែនដីនេះជាសម្បត្តិរបស់អាណាចក្រនគរភ្នំរួចបន្តមកចិនឡាទឹកហើយស្ថិតនៅជារបស់ខ្មែររហូតដល់ឆ្នាំ1220ទើបបាត់បង់នៅក្នុងការវាយដណ្ដើមរាជពីព្រះបាទជ័យវីរៈវរ្ម័នព្រះអង្គរៀបចេញដំណើររៀបចំទ័ពពីខេត្តនគររាជហើយនាំទ័ពវាយទន្ទ្រានយកបានក្រុងអង្គរនៅឆ្នាំ1006ហើយធ្វើត្បិតតែរហូតដល់ឆ្នាំ1010ទើបព្រះអង្គទ្រង់វាយឈ្នះជាស្ថាពរក៏ដោយក៏ព្រះបាទសូរ្យវរ្ម័នទី1ទ្រង់បានចាត់ទុកថាព្រះអង្គបានឡើងសោយរាជ្យតាំងពីឆ្នាំ1002គឺដំណើរគ្នានឹងព្រះបាទជ័យវីរៈវរ្ម័នម្លេះក្រោយពីបានជ័យជំនះហើយព្រះអង្គទ្រង់បានរៀបអភិសេកជាមួយនឹងអតីតអគ្គមហេសីរបស់ព្រះបាទជ័យវីរៈវរ្ម័នថែមទៀតផងនៅឆ្នាំ1011ព្រះអង្គទ្រង់បានបញ្ជាឲ្យនិមឺនសព្វមុខមន្ត្រីធ្វើការស្បត់សច្ចាស្មោះត្រង់នឹងព្រះអង្គក្នុងគ្រប់កលៈទេសៈពលគឺទោះស្ថិតនៅក្នុងពេលសង្គ្រាមក្តីឬក្នុងពេលមានសុខសន្តិភាពក្តីអត្ថបទសច្ចាប្រណិធាននេះមានចារនៅខ្លោងទ្វារចូលទៅក្នុងព្រះបរមរាជវាំងព្រះបាទសូរ្យវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង់អាចក្លាហានបំផុតព្រះអង្គទ្រង់បានលើកទ័ពទៅវាយពួកម៉ូនៅហរិពុញ្ជ័យឡាំហុននិងយុទ្ធនាការដោយជោគជ័យជាច្រើនលើកទៀតធ្វើឲ្យព្រះអង្គអាចត្រួតត្រាបានគ្របដណ្ដប់លើវាលទំនាបមេណាមទាំងមូលនិងវាលទំនាបទន្លេមេគង្គរហូតដល់លួងព្រះបាងនៃប្រទេសឡាវបច្ចុប្បន្នក្នុងវិស័យសំណង់ព្រះបាទសូរ្យវរ្ម័នទី1ទំនងជាបានស្ថាបនាបង្ហើយប្រាសាទភិមានអាកាសប្រាសាទតាកែវនិងគោបុរៈនៃរាជវាំងក្រៅពីនេះព្រះអង្គបានកសាងប្រាសាទភ្នំជីសូរផ្នែកខ្លះនៃប្រាសាទព្រះវិហារនិងព្រះខ័នកំពង់ស្វាយគឺព្រះបាទសូរ្យវរ្ម័នទី1នេះហើយដែលបានរៀបចំគម្រោងប្លង់ទីក្រុងអង្គរទី2ដែលមានប្រាសាទបាពួនជាស្នូលហើយដែលត្រូវបានកសាងឲ្យសម្រេចដោយព្រះរាជបុត្រឬចៅក្មួយរបស់ព្រះអង្គដែលសោយរាជ្យបន្តពីព្រះអង្គក្នុងផ្នែកសាសនាវិញព្រះបាទសូរ្យវរ្ម័នទី1គឺជាព្រះមហាក្សត្រខ្មែរសម័យអង្គរដំបូងគេបង្អស់ដែលកាន់ព្រះពុទ្ធសាសនាមហាយានក្នុងរាជព្រះអង្គក៏ដូចជារាជមុនដែរអ្វីត្បិតតែព្រះអង្គកាន់ពុទ្ធសាសនាព្រះអង្គបានយកព្រះទ័យទុកដាក់នឹងព្រហ្មញ្ញសាសនានិងសាសនាឯទៀតដូចគ្នាជាក់ស្ដែងព្រះអង្គទ្រង់ចាត់ឲ្យមន្ត្រីរបស់ព្រះអង្គជួសជុលបូជនីយដ្ឋាននិងបដិមាផ្សេងខាងព្រហ្មញ្ញសាសនាក្នុងរាជធានីដែលខូចខាតដោយសង្គ្រាមស៊ីវិលជាដើមហើយក៏មានចំណាននៃសិលាចារឹកខ្លះបានឲ្យដឹងថាក្នុងរជ្ជកាលរបស់ព្រះអង្គពួកកាន់សាសនាព្រាហ្មណ៍និងកាន់សាសនាព្រះពុទ្ធនៃយានទាំងពីរបានរួមរស់ដោយសុខសាន្តជាមួយគ្នាថែមទៀតផងព្រះបាទសូរ្យវរ្ម័នទី1ទ្រង់សោយទីបង្គត់នៅឆ្នាំ1050នៃគ្រិស្តសករាជដោយមានព្រះមរណនាមថានិវានរបុត្រខ្ញុំជុនច័ន្ទបុត្រវិទ្យុទីប្រវត្តិសាស្ត្រចាលោកនាងស្ដាប់ជាទីមេត្រី
ថ្មីត្បិតតែគេតែងចាត់ទុកថាសម័យអង្គរជាដំណាក់កាលរុងរឿងមួយនៃប្រវត្តិសាស្ត្រខ្មែរក៏ដោយក៏មេដឹកនាំខ្លះនាសម័យនោះច្បាំងគ្នាដណ្ដើមអំណាចគ្នាមិនចេះចប់មិនចេះហើយពេលខ្លះដោយច្បាំងដណ្ដើមអំណាចកណ្ដាលមិនបានទាំងស្រុងព្រះរាជាទាំងនោះពុះចែកប្រទេសជាជំរាកដើម្បីកាន់កាប់ថែមទៀតផងរីឯមន្ត្រីធំក្នុងជួរដឹកនាំវិញបោះបង់ការស្មោះស្ម័គ្រនឹងព្រះរាជាមួយអង្គហើយរត់ទៅចោះចូលជាមួយព្រះរាជាមួយអង្គទៀតមិនខុសគ្នាពីសម័យបច្ចុប្បន្ននេះប៉ុន្មានឡើយចាស់ជាបន្តទៅនេះលោកជួនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរនាពាក់កណ្ដាលទី2នៃសតវត្សទី11ដែលមានព្រះមហាក្សត្រ2អង្គគ្រងរាជ្យក្នុងពេលតែមួយព្រះបាទឧទយាទិត្យវរ្ម័នទី2បើតាមឯកសារលោកត្រងាក្រោយពីព្រះបាទសូរ្យវរ្ម័នទី1ទ្រង់សោយទីវង្គតទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមឧទយាទិត្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជ្យស្នងព្រះបិតាក៏ប៉ុន្តែបើតាមឯកសាររបស់លោកដូហ្វាំងមើញេនិងឯកសាររបស់លោកម៉ូរីក្លេសបញ្ជាក់ថាព្រះបាទឧទយាទិត្យវរ្ម័នទី2នោះមិនមែនជាបុត្ររបស់ព្រះបាទសូរ្យវរ្ម័នទី1ទេតែជាចៅក្មួយរបស់ព្រះអង្គទៅវិញព្រះបាទឧទយាទិត្យវរ្ម័នទី2ទ្រង់បានសាងប្រាសាទភ្នំថ្មីមួយគឺប្រាសាទបាពួនដែលជាស្នូលនៃក្រុងអង្គរទី2ហើយដែលគេតម្កល់នឹងទេវរាជធ្វើអំពីមាសក្រុងថ្មីគឺក្រុងអង្គរទី2នេះមានកំពែងដីព័ទ្ធជុំវិញហើយមានទីតាំងប្រហាក់ប្រហែលនឹងក្រុងអង្គរទី3របស់ព្រះបាទជ័យវរ្ម័នទី7នៅខាងលិចក្រុងថ្មីនេះព្រះអង្គបានជីកបារាយណ៍មួយធំជាងបារាយណ៍មុនគឺបារាយណ៍ខាងលិចឬបារាយណ៍ទឹកថ្លាដែលមានបណ្ដោយប្រវែង8គីឡូម៉ែត្រនិងទទឹងប្រវែង2200ម៉ែត្រដែលមិនគ្រាន់តែបម្រើបំណងខាងសាសនាប៉ុណ្ណោះទេក៏ប៉ុន្តែមានសារៈសំខាន់បំផុតសម្រាប់សេដ្ឋកិច្ចជាតិនៅចំកណ្ដាលបារាយណ៍មានកូនកោះតូចមួយដែលព្រះអង្គទ្រង់បានសាងប្រាសាទមួយមានឈ្មោះថាប្រាសាទមេបុណ្យខាងលិចនៅទីនោះមានតម្កល់បដិមាព្រះវិស្ណុកំពុងផ្ទុំដ៏ធំសម្បើមមួយធ្វើអំពីលង្ហិនបច្ចុប្បន្នរូបបដិមាព្រះវិស្ណុនេះត្រូវគេយកមករក្សាទុកនៅសារមន្ទីរជាតិក្រុងភ្នំពេញក្នុងរាជ្យព្រះបាទឧទយាទិត្យវរ្ម័នទី2មានការបះបោរធំ3លើកទី1នៅឆ្នាំ1052គឺជាការបះបោររបស់រាជទាំងឡាយនៅខេត្តភាគខាងត្បូងក្រោមការដឹកនាំរបស់អរវិន្ធារតៈដែលដំបូងបានទទួលជោគជ័យតែទីបំផុតត្រូវបរាជ័យដោយការវាយបង្ក្រាបរបស់មេទ័ពឈ្មោះសង្គ្រាមមាហើយអ្នកដឹកនាំចលនាបះបោរទាំងនេះក៏ត្រូវរត់ភៀសខ្លួនទៅចម្ប៉ាលើកទី2នៅឆ្នាំ1065នាយទាហានម្នាក់ឈ្មោះកំវៅនាំទ័ពរបស់ខ្លួនរត់ចេញពីរាជធានីឈប់ទទួលស្គាល់អំណាចគ្រប់គ្រងរបស់ព្រះរាជាហើយនាំគ្នាវាយគំទេចសិវលឹង្គនិងទេវបដិមានៅគ្រប់ទិសទីតែត្រូវមេទ័ពសង្គ្រាមមាតាមទាន់ហើយសម្លាប់បានក្រោយពីកំវៅមេបះបោរបានធ្វើឲ្យមេទ័ពព្រះរាជាសង្គ្រាមមាមានរបួសត្រង់ធ្គាមលើកទី3គឺជាការបះបោរនៅខេត្តទាំងឡាយភាគខាងកើតដឹកនាំដោយបងប្អូន2នាក់ឈ្មោះស្លូតនិងសិទ្ធិកោដែលរួមគ្នាជាមួយនឹងមេម្នាក់ទៀតឈ្មោះស័ក្តិសន្តិភូវ័នក៏ប៉ុន្តែចលនានេះក៏ត្រូវបានមេទ័ពដ៏ខ្លាំងពូកែរបស់ព្រះរាជាគឺសង្គ្រាមមាកំទេចឲ្យរលាយសូន្យព្រះបាទឧទយាទិត្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជ្យពីឆ្នាំ1050ហើយទ្រង់សោយទីវង្គតក្នុងឆ្នាំ1066ក៏ប៉ុន្តែគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះអង្គឡើយព្រះបាទហាសានវរ្ម័នទី3ក្រោយពេលដែលព្រះបាទឧទយាទិត្យវរ្ម័នទី2ទ្រង់សោយទីវង្គតទៅព្រះអនុជបន្ទាប់របស់ព្រះអង្គទ្រង់បានឡើងសោយរាជស្នងមានព្រះនាមក្នុងរាជថាព្រះបាទហាសានវរ្ម័នទី3នៅពេលឡើងគ្រងរាជភ្លាមព្រះអង្គទ្រង់យកព្រះទ័យទុកដាក់នឹងការកសាងជាតិណាស់ព្រះអង្គទ្រង់បានជួសជុលឡើងវិញនៅបូជនីយដ្ឋាននានានិងបដិមាករដែលខូចខាតក្នុងពេលដែលកើតចលាចលជ្រួលច្របល់ក្នុងរាជមុនមិនត្រឹមតែប៉ុណ្ណោះទេព្រះបាទហាសានវរ្ម័នទី3បានរៀបចំឲ្យមានសន្តិសុខផ្ទៃក្នុងថែមទៀតផងក៏ប៉ុន្តែទោះជាយ៉ាងណាក្តីក្នុងរាជរបស់ព្រះអង្គត្រូវចូលរួមក្នុងសង្គ្រាម2លើកគឺមួយលើកច្បាំងនឹងនគរចម្ប៉ាហើយនឹងមួយលើកទៀតច្បាំងនឹងយួនដៃវៀតចាមបានចូលរុករៀនទន្ទ្រានព្រំដែនខ្មែរសាជាថ្មីនៅឆ្នាំ1074
ទ័ពរបស់ប្រទេសចម្ប៉ាដែលដឹកនាំដោយព្រះអង្គម្ចាស់ប៉ាងប្អូនព្រះរាជានគរចម្ប៉ាបានវាយលុកឡើងតាមទន្លេមេគង្គមកដល់ក្រុងចាស់សម្ភុបុរៈគឺសម្បូរស្ថិតនៅលើដងទន្លេមេគង្គនេះហើយបានប្លន់យករបស់របរមានតម្លៃផ្សេងព្រមទាំងបានវាយកំទេចដុតបំផ្លាញបូជនីយដ្ឋាននានានៃរាជធានីចាស់នេះហើយគៀប្រជារាស្ត្រខ្មែរនាំយកទៅជាឆ្លើយយ៉ាងច្រើនសន្ធឹកសន្ធាប់ផងនៅឆ្នាំ1076ទ័ពខ្មែរត្រូវចិនប្រទាញឲ្យសហការជាមួយខ្លួននឹងទ័ពចាមដើម្បីជួយវាយយួនដៃវៀតពេលនោះទ័ពចិននៃរាជវង្សស៊ុងបានលើកពីឡានសើងសម្ដៅចុះមកហាណូយឯទ័ពខ្មែរនិងទ័ពចាមវាចូលតំបន់ងេអានក៏ប៉ុន្តែក្រោយមកដោយមានការចរចាឲ្យស្រស់ស្រួលមួយចិនក៏ព្រមដកទ័ពថយចេញទៅវិញដែលជាហេតុជំរុញឲ្យទ័ពសម្ព័ន្ធមិត្តរបស់ចិនគឺខ្មែរនិងចាមដកថយចេញដែរព្រះបាទហាសានវរ្ម័នទី3ទ្រង់សោយទីបង្គត់នៅឆ្នាំ1080ឬ1082នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាសទាសេវបុត្រព្រះបាទនរោត្តមត្រវរ្ម័ននៅចុងរាជរបស់ព្រះបាទហាសានវរ្ម័នទី3មានការបះបោរនៅទិសខាងលិចនៃប្រទេសគឺនៅក្រុងមហិធរបុរៈដែលប្រហែលជាស្ថិតនៅខាងជើងឈៀងខាងលិចវាលទំនាបខាងលើនៃទន្លេមូនក្នុងប្រទេសថៃសព្វថ្ងៃនៅឆ្នាំ1082មានស្ដេចមួយអង្គប្រកាសឡើងសោយរាជដោយយកក្រុងមហិធរបុរៈនេះជារាជធានីស្ដេចអង្គនេះមានព្រះនាមថាជ័យវរ្ម័នទី6ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅរាជធានីអង្គរឯនេះវិញព្រះរាជាដែលឡើងសោយរាជស្របច្បាប់បន្តពីព្រះបាទហាសានវរ្ម័នទី3គឺព្រះបាទនរោត្តមត្រវរ្ម័នដែលត្រូវបានរៀបចំអភិសេកក្រោយពីពេលដែលព្រះបាទហាសានវរ្ម័នទី3សោយទីវង្គតទៅក្នុងរាជរបស់ព្រះអង្គព្រះបាទនរោត្តមត្រវរ្ម័នទ្រង់បានទទួលច្បាំងជាមួយព្រះបាទជ័យវរ្ម័នទី6ដែលបានសោយរាជនៅខាងលិចនៃប្រទេសថ្មីត្បិតតែព្រះបាទជ័យវរ្ម័នទី6អាចវាយទន្ទ្រានយកបានខេត្តទាំងឡាយភាគខាងជើងនិងភាគខាងកើតក្តីក៏ប៉ុន្តែតំបន់អង្គរខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលព្រះបាទនរោត្តមត្រវរ្ម័នទ្រង់សោយរាជនៅរាជធានីអង្គរមានរយៈពេលស្មើគ្នានឹងរាជមហាក្សត្រ2អង្គទៀតនៅភាគខាងលិចនៃប្រទេសគឺព្រះបាទជ័យវរ្ម័នទី6និងព្រះបាទធរណិនវរ្ម័នទី1គឺរហូតដល់ឆ្នាំ1113ក្រោយពេលដែលព្រះបាទសូរ្យវរ្ម័នទី2បានក្រោកបះបោរឡើងហើយធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ជាស្ដេចភាគខាងលិចបានរួចបន្តលើកទ័ពមកច្បាំងជាមួយព្រះអង្គជាស្ដេចសោយរាជនៅអង្គរនេះទីបំផុតព្រះបាទនរោត្តមត្រវរ្ម័នត្រូវព្រះបាទសូរ្យវរ្ម័នទី2ធ្វើគុតបានហើយបង្រួបបង្រួមទឹកដីខ្មែរឲ្យចូលគ្នាឡើងវិញនៅឆ្នាំ1113នៃគ្រិស្តសករាជនោះព្រះបាទជ័យវរ្ម័នទី6ដែលគ្រងរាជនៅភាគខាងលិចនៃប្រទេសនោះប្រហែលជាមានប្រភពចេញមកពីវង្សស្ដេចត្រាញ់មួយព្រះអង្គបានក្រោកបះបោរតាំងពីចុងរាជព្រះបាទហាសានវរ្ម័នទី3ហើយវាយសង្កត់យកខេត្តភាគខាងលិចនៃប្រទេសព្រះបាទជ័យវរ្ម័នទី6ប្រកាសឡើងសោយរាជក្នុងឆ្នាំ1082ក្នុងធានីមហិធរបុរៈដែលប្រហែលជាស្ថិតនៅភាគខាងជើងឈៀងខាងលិចត្រង់វាលទំនាបខាងលើនៃទន្លេមូនសព្វថ្ងៃស្ថិតក្នុងប្រទេសថៃព្រះបាទជ័យវរ្ម័នទី6ត្រូវបានរៀបចំពិធីរាជាភិសេកដោយព្រះគ្រូព្រាហ្មណ៍បរោហិតរបស់ព្រះបាទហាសានវរ្ម័នទី3ឈ្មោះទិវាករបណ្ឌិតដែលប្រហែលជាមានកើតទំនាស់អ្វីមួយជាមួយព្រះរាជាក្រុងអង្គរឬដោយប្រាថ្នាលាភសក្ការៈរួចចាកចោលក្រុងអង្គរទៅបម្រើរាជវង្សថ្មីនេះនៅក្នុងរាជរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6បានខិតខំច្បាំងដណ្ដើមរាជពីព្រះបាទនរោត្តមវរ្ម័ននៃក្រុងអង្គរក៏ប៉ុន្តែមិនបានសម្រេចហើយព្រះអង្គអាចត្រួតត្រាបានតែខេត្តភាគខាងជើងនិងខាងកើតនៃប្រទេសចំណែកតំបន់អង្គរខេត្តទាំងឡាយភាគខាងលិចនិងខាងត្បូងបឹងទន្លេសាបនៅតែស្មោះត្រង់នឹងព្រះរាជាក្រុងអង្គរដដែលដើម្បីពង្រីកអនុភាពអាទិទេពគឺអំណាចរបស់ព្រះអង្គព្រះបាទជ័យវរ្ម័នទី6ទ្រង់បានកសាងបូជនីយដ្ឋានជាច្រើនឧទ្ទិសចំពោះព្រះពុទ្ធផងនិងចំពោះព្រះឥសូរផងដូចជាបានបន្តការកសាងនៅភ្នំសណ្ដកនៅភ្នំព្រះវិហារនៅវត្តភូនិងភីម៉ៃជាដើមព្រះបាទជ័យវរ្ម័នទី6ទ្រង់សោយទីបង្គត់ក្នុងឆ្នាំ1107ដោយមានព្រះមរណនាមថាបរមកៃវលយបុត្រខ្ញុំជូននាទី
ប្រវត្តិសាស្ត្រលោកនាងជាទីមេត្រីព្រះមហាក្សត្រខ្មែរមួយអង្គដែលជាអ្នកផ្ដួចផ្ដើមសំណង់ស្ថាបត្យកម្មដ៏ល្បីល្បាញនិងជានិមិត្តរូបនៃប្រទេសកម្ពុជាគឺព្រះបាទសូរ្យាវរ្ម័នទី2ចាព្រះអង្គឡើងគ្រងរាជ្យនៅដើមសតវត្សទី12បន្ទាប់ពីបានធ្វើគុតបរិជាពីព្រះអង្គដែលសោយរាជ្យមុនព្រះអង្គជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រអំពីប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបាទសូរ្យាវរ្ម័នទី2ព្រះបាទសូរ្យាវរ្ម័នទី2គឺជាព្រះមហាក្សត្រខ្មែរសម័យអង្គរដ៏ល្បីល្បាញមួយព្រះអង្គស្នាព្រះហស្ថដ៏សំខាន់ជាងគេក្នុងរាជ្យរបស់ព្រះអង្គគឺការដឹកនាំស្ថាបនាប្រាសាទអង្គរវត្តដ៏ល្អគ្មានពីរនៅលើពិភពលោកយើងនេះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយការដណ្ដើមអំណាចឡើងគ្រងរាជ្យរបស់ព្រះអង្គពោពេញទៅដោយការបង្ហូរឈាមមុនពេលដែលព្រះអង្គឡើងគ្រងរាជ្យនោះប្រទេសកម្ពុជាមានព្រះរាជា2អង្គគ្រងរាជ្យក្នុងពេលតែមួយអង្គទ្រង់សោយរាជ្យនៅរាជធានីអង្គរមានព្រះនាមថាព្រះបាទនរោត្តមវរ្ម័នដែលឡើងសោយរាជ្យស្របច្បាប់បន្ទាប់ពីព្រះបាទហាសានវរ្ម័នទី3មួយព្រះអង្គទៀតព្រះនាមព្រះបាទធរណិនវរ្ម័នទី1ដែលទ្រង់សោយរាជ្យបន្តពីព្រះរាមរបស់ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី6នៅរាជធានីមហេធរបុរៈដែលស្ថិតនៅភាគខាងលិចនៃប្រទេសព្រះបាទធរណិនវរ្ម័នទី1ទ្រង់ឡើងសោយរាជ្យនៅឆ្នាំ1107ហើយទ្រង់ចូលទីវង្គតនៅឆ្នាំ1112នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមនិស្កលបុត្រអ្នកដែលធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ដើម្បីដណ្ដើមរាជនោះគឺព្រះបាទសូរ្យាវរ្ម័នទី2ដែលជាចៅក្មួយរបស់ព្រះអង្គនោះឯងដំបូងព្រះបាទសូរ្យាវរ្ម័នទី2ធ្វើគុតព្រះបាទធរណិនវរ្ម័នទី1ជាឪពុកមារបស់ខ្លួនបន្ទាប់មកព្រះអង្គក៏បានលើកទ័ពទៅច្បាំងជាមួយព្រះបាទនរោត្តមវរ្ម័នព្រះរាជាសោយរាជ្យនៅរាជធានីអង្គរហើយធ្វើគុតព្រះអង្គបានទៀតការធ្វើគុតព្រះរាជាទាំងពីរដែលចែកដីគ្នាគ្រងរាជ្យនៅកម្ពុជាក្នុងពេលតែមួយនេះបានធ្វើឲ្យព្រះបាទសូរ្យាវរ្ម័នទី2អាចបង្រួបបង្រួមនគរខ្មែរឲ្យទៅជាមួយឡើងវិញក្រោយពីធ្វើគុតព្រះរាជាទាំងពីរបានហើយព្រះអង្គក៏ទ្រង់ឡើងសោយរាជ្យនៅរាជធានីអង្គរពិធីរាជាភិសេកក្នុងការឡើងគ្រងរាជ្យនេះត្រូវបានរៀបចំដោយព្រះរាជគ្រូព្រាហ្មណ៍បរហិតទិវាករបណ្ឌិតដដែលលុះទ្រង់បានឡើងសោយរាជ្យហើយព្រះអង្គទ្រង់បានភ្ជាប់ចំណងមិត្តភាពជាមួយប្រទេសចិនឡើងវិញហើយព្រះអង្គបានបញ្ជូនគណៈបេសកកម្មការទូត2ទៅប្រទេសចិនគឺមួយនៅឆ្នាំ1116និងមួយទៀតនៅឆ្នាំ1120នៃគ្រិស្តសករាជព្រះបាទសូរ្យាវរ្ម័នទី2ជាស្ដេចសឹកដ៏អង់អាចក្លាហានព្រះអង្គបានធ្វើសង្គ្រាមជាញឹកញាប់ដោយបានច្បាំងជាច្រើនលើកច្រើនសារជាមួយនឹងប្រទេសចម្ប៉ាដែលបានបញ្ជូនទ័ពមកឈ្លានពានទឹកដីខ្មែរតាំងពីមុនរាជ្យរបស់ព្រះអង្គគឺពេលដែលប្រទេសបែកបាក់គ្នាហើយមានស្ដេចសោយរាជ្យដល់ទៅ2អង្គក្នុងពេលតែមួយនោះសង្គ្រាមជាមួយប្រទេសចម្ប៉ានេះបានទទួលជោគជ័យហើយខ្មែរបានកាន់កាប់រាជធានីវិជ័យពីឆ្នាំ1145ដល់ឆ្នាំ1949ហើយដាក់ប្អូនថ្លៃរបស់ព្រះអង្គឈ្មោះហរិទេវៈឲ្យសោយរាជ្យនៅទីនោះផងច្បាំងនឹងយួនដៃវៀតដែលចេះតែខុបខិតគាំទ្រពួកក្បត់ហើយអនុញ្ញាតឲ្យពួកនេះជ្រកកោនផងច្បាំងនឹងក្សត្របុរីថៃដែលក្រោកបះបោនៅវាលទំនាបខាងលើនៃទន្លេមេណាមផងហើយច្បាំងជាមួយពួកមននៅហរិបញ្ញជ័យថែមទៀតផងដោយសារព្រះអង្គជាស្ដេចសឹកដ៏ខ្លាំងពូកែដូច្នេះហើយទើបព្រះចៅក្រុងចិនថ្វាយព្រះឋានន្តរនាមដ៏ខ្ពង់ខ្ពស់ចំពោះព្រះអង្គថាគិនពីវពិនជេងដែលប្រហែលជាត្រូវនឹងពាក្យខ្មែរថាកំរៈតេងនោះឯងក្នុងរជ្ជកាលរបស់ព្រះអង្គប្រទេសខ្មែរមានវិសាលភាពធំធេងណាស់គឺខាងជើងទល់នឹងប្រទេសចិនខាងត្បូងទល់នឹងសមុទ្រចិនគឺពីកូថារ៉ាបច្ចុប្បន្នញ៉ាត្រាងក្នុងប្រទេសវៀតណាមរហូតដល់ឈូងសមុទ្របាន់ឌុងនៅប្រទេសម៉ាឡេស៊ីខាងលិចទល់នឹងប្រទេសភូមាហើយព្រំប្រទល់ខាងកើតទល់នឹងប្រទេសចម្ប៉ាម្យ៉ាងទៀតព្រះបាទសូរ្យាវរ្ម័នទី2ទ្រង់ជាមគ្គុទ្ទេសក៍ដ៏ឆ្លាតវៀងវៃក្នុងការដឹកនាំប្រទេសជាតិព្រះអង្គជាព្រះមហាក្សត្រខ្មែរដំបូងបំផុតដែលមានជំនឿស៊ុបលើសាសនាព្រាហ្មណ៍គណៈព្រះវិស្ណុដែលក្នុងសម័យនោះមានប្រជាប្រិយភាពធំធេងនៅប្រទេសឥណ្ឌាផងនិងនៅកោះជ្វាផងព្រះអង្គបានលើកដំកើងសាសនាព្រាហ្មណ៍គណៈវិស្ណុនេះឲ្យទៅជាសាសនារបស់រដ្ឋក្នុងរាជ្យរបស់ព្រះអង្គប
បដិមាតំណាងព្រះរាជាដែលគេតម្កល់ក្នុងប្រាសាទធំធំលែងជាសេវៈលឹងរបស់ព្រះឥសូរទៀតហើយតែជាវិស្ណុបដិមាវិញខាងវិស័យសំណង់ព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ជាព្រះមហាក្សត្រមួយអង្គដែលមានស្នាប្រវត្តិយ៉ាងច្រើនសម្បើមដោយព្រះអង្គបានបន្តការស្ថាបនាប្រាសាទភ្នំជីសូរប្រាសាទភ្នំសណ្ដកប្រាសាទវត្តភូនិងប្រាសាទព្រះវិហារឯសំណង់ថ្មីមានប្រាសាទព្រះពិធូប្រាសាទចៅសាយទេវតាប្រាសាទធម្មនន្ទប្រាសាទបន្ទាយសម្រានិងប្រាសាទអង្គរវត្តដែលជាស្នាដៃដ៏ល្អប្រណិតនៃសិល្បៈខ្មែរហើយដែលត្រូវគេចាត់ទុកថាជាសំណង់សាសនាមួយដ៏ធំជាងគេក្នុងពិភពលោកប្រាសាទអង្គរវត្តក៏ជាទីដែលគេតម្កល់បដិមាព្រះវិស្ណុនិងក៏ប្រហែលជាទីដែលគេបញ្ចុះព្រះធាតុរបស់ព្រះអង្គក្នុងពេលដែលព្រះអង្គសោយទីបង្គត់ទៅនោះនៅខាងចុងរាជរបស់ព្រះអង្គក្នុងឆ្នាំ1149ពួកចាមបានបះបោររួចបានធ្វើគុតហរិទេវៈដែលជាប្អូនថ្លៃរបស់ព្រះអង្គសោយរាជ្យនៅក្រុងវិជ័យហើយរំដោះប្រទេសចម្ប៉ាបានពីកម្ពុជាព្រះបាទសូរ្យវរ្ម័នទី2ទ្រង់ឡើងគ្រងរាជ្យពីឆ្នាំ1113ហើយប្រហែលជាទ្រង់សោយទីបង្គត់នៅឆ្នាំ1149ឬឆ្នាំ1150នៃគ្រិស្តសករាជដោយមានព្រះមរណនាមថាបរមវិស្ណុលោកខ្ញុំជុនច័ន្ទបុត្រនាទីប្រវត្តិសាស្ត្រនៅក្រោយការសោយរាជ្យរបស់ព្រះបាទសូរ្យវរ្ម័នទី2ដែលជាព្រះមហាក្សត្រកសាងប្រាសាទអង្គរវត្តនិងកាន់ព្រហ្មញ្ញសាសនានោះព្រះរាជាក្រោយៗចាប់ផ្ដើមងាកទៅកាន់ព្រះពុទ្ធសាសនាវិញជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅប្រវត្តិសាស្ត្រខ្មែរសម័យក្រោយការគ្រងរាជ្យព្រះបាទសូរ្យវរ្ម័នទី2ព្រះបាទធរណេន្ទ្រវរ្ម័នទី2ក្រោយពីព្រះបាទសូរ្យវរ្ម័នទី2សោយទីបង្គត់ទៅប្អូនជីដូនមួយរបស់ព្រះអង្គបានឡើងគ្រងរាជ្យបន្តពីព្រះអង្គដោយមានព្រះនាមក្នុងរាជ្យថាព្រះបាទធរណេន្ទ្រវរ្ម័នទី2ព្រះអគ្គមហេសីរបស់ព្រះអង្គគឺម្ចាស់ក្សត្រីជូឌីមនីជាព្រះរាជបុត្រីរបស់ព្រះបាទហាសានវរ្ម័នទី3ក្នុងរជ្ជកាលរបស់ព្រះអង្គបានធ្វើសង្គ្រាមជាមួយប្រទេសចម្ប៉ាដែលជាសង្គ្រាមបន្តពីរាជមុនមកព្រះអង្គបានទុកព្រះទ័យឲ្យព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរធនៈដែលជាអនាគតព្រះបាទជ័យវរ្ម័នទី7ដែលកាលនោះមានព្រះជន្មប្រមាណ25ព្រះវស្សានៅឡើយឲ្យកាន់ជាអគ្គបញ្ជាការកងទ័ពរួចហើយលើកទៅវាយក្រុងវិជ័យនៃប្រទេសចម្ប៉ាព្រះបាទធរណេន្ទ្រវរ្ម័នទី2ជាព្រះមហាក្សត្រដែលសពព្រះរាជហឫទ័យគោរពបូជាព្រះពុទ្ធសាសនាមហាយានដែលកាលនោះមានអ្នកគោរពបូជាកាន់តែច្រើនឡើងហើយព្រះអង្គទ្រង់បានបោះបង់ចោលនៅប្រពៃណីសាសនាព្រាហ្មណ៍ដែលមានពីយូរយារមកហើយនោះថែមទៀតផងព្រះបាទធរណេន្ទ្រវរ្ម័នទី2ទ្រង់បានគ្រងរាជ្យនៅឆ្នាំ1150ហើយទ្រង់សោយទីបង្គត់នៅឆ្នាំ1160នៃគ្រិស្តសករាជក៏ប៉ុន្តែគេមិនបានដឹងពីមរណនាមរបស់ព្រះអង្គទេព្រះបាទយសោវរ្ម័នទី2ព្រះរាជាដែលសោយរាជ្យស្នងព្រះបាទធរណេន្ទ្រវរ្ម័នទី2គឺព្រះបាទយសោវរ្ម័នទី2ដែលទ្រង់ជាប់ជាព្រះញាតិសាលោហិតនឹងព្រះអង្គក្នុងរាជ្យរបស់ព្រះបាទយសោវរ្ម័នទី2មានការកើតវឹកវរចលាចលដោយសិលាចារឹកនិងរូបចម្លាក់ប្រាសាទបន្ទាយឆ្មារបានឲ្យដឹងថាព្រះបាទយសោវរ្ម័នទី2ត្រូវសត្រូវឈ្មោះរាហូវេលុកទាំងសិលាចារឹកទាំងរូបចម្លាក់និយាយពីព្រឹត្តិការណ៍ដែលកើតមានឡើងដោយរាហូនេះដោយនាំឲ្យមានចម្ងល់ថាតើរាហូនេះជាអ្វីជាអ្នកណាតើពេលនោះអាចមានគំនិតក្បត់ណាមួយកើតឡើងក្នុងព្រះរាជវាំងឬទេឬក៏មានការបះបោររបស់មហាជនឬក៏ការបះបោររបស់ពួកចាមចង់សងសឹកព្រោះខ្លួនបានទទួលបរាជ័យយ៉ាងដំណំនៅក្នុងរាជស្ដេចមុននោះក៏ប៉ុន្តែនៅទីបញ្ចប់នៃព្រឹត្តិការណ៍នេះគេបានដឹងច្បាស់ថាព្រះបាទយសោវរ្ម័នទី2ទ្រង់បានជួយសង្គ្រោះឲ្យរួចផុតពីគ្រោះថ្នាក់ដោយអ្នកការពារព្រះអង្គយ៉ាងអង់អាចក្លាហានឈ្មោះស្រិន្ទ្រកុមារាដែលជាព្រះរាជបុត្រមួយអង្គរបស់អនាគតព្រះបាទជ័យវរ្ម័នទី7ថ្មីត្បិតតែព្រះអង្គបានគេចរួចពីគ្រោះថ្នាក់នៃការបះបោររបស់រាហូនៅពេលនោះមែនក៏ប៉ុន្តែនៅចុងបញ្ចប់នៃរាជ្យរបស់ព្រះអង្គ
ព្រះបាទយសោវរ្ម័នទី2ត្រូវបានមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គម្នាក់ក្បត់ដណ្ដើមរាជ្យហើយធ្វើគុតព្រះអង្គបាននៅឆ្នាំ1165នៃគ្រិស្តសករាជព្រះបាទត្រីភូវនាទិត្យវរ្ម័នក្រោយពីពេលធ្វើគុតព្រះបាទយសោវរ្ម័នទី2បានហើយមន្ត្រីក្បត់ដណ្ដើមរាជ្យព្រះអង្គនេះក៏ប្រកាសឡើងសោយរាជ្យនៅឆ្នាំ1165ដោយមានព្រះនាមក្នុងរាជ្យថាព្រះបាទត្រីភូវនាទិត្យវរ្ម័នក្នុងរាជ្យរបស់ព្រះរាជាជ្រែករាជ្យនេះសង្គ្រាមរវាងចាមនិងខ្មែរនៅតែបន្តទៅទៀតហើយព្រឹត្តិការណ៍សំខាន់បំផុតដែលកើតមានក្នុងរាជ្យព្រះបាទត្រីភូវនាទិត្យវរ្ម័ននេះគឺភាពបរាជ័យដ៏ធំបំផុតរបស់ខ្មែរដែលមិនធ្លាប់មានពីមុនមកដោយចាមបានវាយយកក្រុងអង្គរបាននៅឆ្នាំ1177ស្ដេចចាមដែលបើកការវាយលុកដណ្ដើមយកក្រុងអង្គរនេះក៏ជាស្ដេចទើបជ្រែករាជ្យបាននៅនគរចម្ប៉ាដែរស្ដេចចាមនេះមានព្រះនាមថាព្រះបាទជ័យឥន្ទ្រវរ្ម័នទី4ព្រះអង្គបាននាំទ័ពចាមជើងទឹកដែលមានជនជាតិចិនលិចសពើម្នាក់ជាអ្នកនាំផ្លូវឡើងតាមទន្លេមេគង្គរួចឆ្លងកាត់ទន្លេសាបមកលុកលុយក្រុងអង្គរបានហើយធ្វើគុតស្ដេចជ្រែករាជ្យនៅកម្ពុជានេះគឺព្រះបាទត្រីភូវនាទិត្យវរ្ម័នសុគតក្នុងពេលនោះទៅក្រោយពីពេលនោះមកប្រទេសចម្ប៉ាក៏បានកាន់កាប់និងដាក់នឹមត្រួតត្រាលើប្រទេសកម្ពុជាអស់រយៈពេលជាង4ឆ្នាំពីឆ្នាំ1177ដល់ឆ្នាំ1181នៃគ្រិស្តសករាជគឺមានរយៈកាលប្រហែលគ្នានឹងខ្មែរបានកាន់កាប់ប្រទេសចម្ប៉ាក្នុងរាជ្យព្រះបាទសូរ្យវរ្ម័នទី2ដូច្នោះដែរខ្ញុំជួនច័ន្ទបុត្រទីប្រវត្តិសាស្ត្រចាលោកនាងជាទីមេត្រីក្នុងចំណោមព្រះជានៃសម័យអង្គរទាំងអស់ព្រះបាទជ័យវរ្ម័នទី7ជាព្រះជាមួយអង្គដែលគេចាត់ទុកថាមានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះរាជពង្សាវតារនៃប្រទេសកម្ពុជាចាព្រះអង្គទ្រង់បានកសាងប្រាសាទបាយ័នដ៏ល្បីល្បាញដែលជាស្នូលនៃរាជធានីអង្គរទី3ខុសពីព្រះជានៃសម័យអង្គរដែលភាគច្រើនគោរពប្រតិបត្តិព្រហ្មញ្ញសាសនាព្រះបាទជ័យវរ្ម័នទី7ទ្រង់គោរពពុទ្ធសាសនាមហាយានពិសេសគឺគោរពបូជាព្រះពោធិសត្វអវលោកិតិស្វរៈចាជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនអំពីព្រះបាទជ័យវរ្ម័នទី7ព្រះបាទជ័យវរ្ម័នទី7ជាព្រះរាជបុត្ររបស់ព្រះបាទធរណិនវរ្ម័នទី2និងព្រះមាតាព្រះនាមជូឌីមនីក្នុងពេលដែលព្រះបិតាព្រះអង្គសោយទីវង្គតហើយព្រះបាទយសោវរ្ម័នទី2ដែលជាព្រះញាតិរបស់បិតាព្រះអង្គឡើងសោយរាជស្នងនោះព្រះអង្គទ្រង់ជាប់រវល់ច្បាំងជាមួយពួកចាមឯប្រទេសចម្ប៉ាឯនោះលុះទ្រង់ជ្រាបថាមានមន្ត្រីក្បត់បះបោរដណ្ដើមរាជព្រះបាទយសោវរ្ម័នទី2ព្រះអង្គក៏យាងត្រឡប់មកពីប្រទេសចម្ប៉ាវិញយ៉ាងលឿនដើម្បីជួយការពារព្រះបាទយសោវរ្ម័នទី2ក៏ប៉ុន្តែជាការឥតប្រយោជន៍ព្រោះព្រះអង្គយាងមកមិនទាន់ហើយមន្ត្រីក្បត់បានធ្វើគុតព្រះបាទយសោវរ្ម័នទី2បានហើយប្រកាសខ្លួនឡើងសោយរាជរួចទៅហើយព្រះអង្គក៏ទ្រង់គង់យ៉ាងស្ងប់ស្ងៀមនៅក្នុងប្រទេសកម្ពុជារហូតដល់មានព្រឹត្តិការណ៍ចាមវាយលុកយ៉ាងធំសម្បើមហើយធ្វើគុតស្ដេចដណ្ដើមរាជបានដុតបំផ្លាញក្រុងអង្គរក្នុងឆ្នាំ1177នោះទើបព្រះអង្គទ្រង់សច្ចាថានឹងសងសឹកវិញឲ្យទាល់តែបានព្រះអង្គទ្រង់ច្បាំងតតាំងនឹងចាមយ៉ាងស្វិតស្វាញជាទីបំផុតដើម្បីរំដោះប្រទេសជាតិឲ្យរួចផុតពីការជិះជាន់របស់បរទេសនេះទីបំផុតព្រះអង្គទទួលបានជោគជ័យជាស្ថាពរក្នុងចម្បាំងជើងទឹកដោយមានរូបចម្លាក់លើជញ្ជាំងប្រាសាទបាយ័ននិងប្រាសាទបន្ទាយឆ្មាជាសក្ខីភាពស្រាប់ព្រះអង្គទ្រង់ឡើងគ្រងរាជ្យក្នុងព្រះជន្មាយុ56ព្រះវស្សាក្នុងឆ្នាំ1181នៃគ្រិស្តសករាជនៅយសោធបុរៈគឺរាជធានីអង្គរព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រដ៏មានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះរាជពង្សាវតារនៃប្រទេសកម្ពុជាក្នុងវិស័យសឹកសង្គ្រាមក្នុងរាជព្រះអង្គមានការបះបោរផ្ទៃក្នុងមួយនៅមូលយ៉ុងខាងត្បូងខេត្តបាត់ដំបងព្រះអង្គបានបញ្ជាឲ្យយុវក្សត្រចាមមួយអង្គព្រះនាមវិទ្យានុនដែលបានមករស់នៅប្រទេសខ្មែរតាំងពីក្មេងវាយកំចាត់បានដោយជោគជ័យឯនគរចម្ប៉ាវិញ
ស្ដេចចាមជ័យឥន្ទ្រវរ្ម័នទី4បានលើកទ័ពមកឈ្លានពានប្រទេសកម្ពុជាសាជាថ្មីព្រះអង្គក៏បានបញ្ជូនកងទ័ពវាបង្ក្រាបរហូតដល់ទីបំផុតរឹបយកនគរចម្ប៉ាដាក់ជាអាណាខេត្តរបស់ប្រទេសខ្មែរបានតាំងពីឆ្នាំ1203រហូតដល់ឆ្នាំ1226នៃគ្រិស្តសករាជឆ្នាំ1207ព្រះបាទជ័យវរ្ម័នទី7បានបញ្ជាឲ្យក្សត្រចាមមួយអង្គព្រះនាមអង្គសរាជឲ្យលើកទ័ពចម្រុះខ្មែរភូមាសៀមទៅវាយប្រទេសយួនដៃវៀតដើមសតវត្សទី13នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ប្រទេសខ្មែរមានវិសាលភាពធំធេងណាស់គឺខ្មែរអាចគ្រប់គ្រងទឹកដីលើប្រទេសខ្មែរសពថ្ងៃរាប់ទាំងដែនដីកម្ពុជាក្រោមផងប្រទេសចម្ប៉ាទាំងមូលផងទឹកដីប្រទេសឡាវនិងប្រទេសថៃសពថ្ងៃផងរួមទាំងមួយភាគនៃជ្រោយម៉ាឡេស៊ីរហូតដល់ជ្រោយកោះក្រាហើយនិងប្រទេសភូមារហូតទៅដល់ទន្លេសាល់វិនក្នុងវិស័យសំណង់វិញព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រដែលបានសាងសមិទ្ធិច្រើនជាងគេបង្អស់ស្នាព្រះហស្ថចម្បងរបស់ព្រះបាទជ័យវរ្ម័នទី7គឺការរៀបចំកសាងរាជធានីអង្គរដែលចាមបានវាយបំផ្លាញពីឆ្នាំ1177នោះឲ្យបានរៀបរយល្អឡើងវិញដោយមានកំពែងថ្មបាយក្រៀមនិងមានគូទឹកព័ទ្ធជុំវិញមានប្រវែង3គីឡូម៉ែត្រក្នុងមួយជ្រុងមានគោបុរៈគឺទ្វារធំចំនួន5និងប្រាសាទបាយ័នដែលមានកំពូលសុទ្ធតែមានមុខ4ដែលគេជឿថាជាព្រះភ័ក្ត្ររបស់ព្រះពោធិសត្វអវលោកិតេស្វរៈជាស្នូលកណ្ដាលដែលយើងនិយមហៅថាក្រុងអង្គរទី3នៅជុំវិញក្រុងមានប្រាសាទបន្ទាយក្តីតាព្រំព្រះខ័ននាគពាន់តាសោមក្រៅគោនិងនៅតាមខេត្តមានប្រាសាទបន្ទាយឆ្មានៅខេត្តបាត់ដំបងវត្តនគរនៅខេត្តកំពង់ចាមតាព្រំបាទីនៅខេត្តតាកែវនិងប្រាសាទជាច្រើនទៀតក្នុងទឹកដីថៃសពថ្ងៃដូចជាប្រាសាទវត្តមហាធាតុនៅខេត្តលុបបុរីប្រាសាទភីម៉ៃនៅខេត្តនគររាជសីមាប្រាសាទតាមាន់តូចនៅខេត្តសុរិន្ទប្រាសាទកំផែងលែងនៅខេត្តពេជ្របុរីប្រាសាទកំពែងតូចនៅខេត្តស៊ីសកេតជាដើមខាងវិស័យសាសនាវិញដូចជាព្រះបិតានិងព្រះមាតាព្រះអង្គដែរព្រះបាទជ័យវរ្ម័នទី7និងព្រះរាជអគ្គមហេសីរាជទេវីដែលសោយទីវង្គតទៅព្រមទាំងព្រះរាជអគ្គមហេសីឥន្ទ្រទេវីដែលជាព្រះរាមរបស់ព្រះនាងជ័យទេវីដ៏មានចំណេះវិជ្ជាយ៉ាងជ្រៅជ្រះដែលព្រះអង្គបានរៀបអភិសេកខាងក្រោយសុទ្ធតែជាពុទ្ធសាសនិកជនយ៉ាងបដូរផ្ដាច់ព្រះអង្គគោរពពុទ្ធសាសនាមហាយានពិសេសគឺគោរពបូជាព្រះពោធិសត្វអវលោកិតេស្វរៈឬលោកេស្វរៈពិតមែនតែព្រះអង្គកាន់ព្រះពុទ្ធសាសនាក៏ប៉ុន្តែព្រះអង្គបានជួយផ្គត់ផ្គង់ថែរក្សាការពារព្រហ្មញ្ញសាសនាឲ្យបានរីកចម្រើនផងដែរប្រាសាទភ្នំទាំងឡាយដែលក្នុងរាជមុនតម្កល់លឹងទេវរាជហើយមកដល់ប្រាសាទអង្គរវត្តនៃព្រះបាទសូរ្យវរ្ម័នទី2តម្កល់ព្រះបដិមាព្រះវិស្ណុប្រាសាទបាយ័នដែលជាស្នូលនៃអង្គរទី3ត្រូវបានព្រះបាទជ័យវរ្ម័នទី7តម្កល់ព្រះបដិមាករពុទ្ធរាជមួយអង្គយ៉ាងធំសម្បើមមានកម្ពស់ជិត4ម៉ែត្រឯកសារខ្លះថាដល់ទៅ9ម៉ែត្រព្រះបាទជ័យវរ្ម័នទី7ទ្រង់ជាព្រះមហាក្សត្រប្រកបដោយធម៌ទុសពិតនិងមានព្រហ្មវិហារធម៌សន្តោសប្រណីដល់អស់សពសត្វដោយសិលាចារឹកមន្ទីរពេទ្យរបស់ព្រះអង្គបានចែងថាជំងឺរបស់ប្រជារាស្ត្រធ្វើឲ្យព្រះអង្គឈឺចាប់ជាងជំងឺផ្ទាល់របស់ព្រះអង្គទៅទៀតព្រោះថាគឺសេចក្តីឈឺចាប់សាធារណៈនេះហើយជាសេចក្តីឈឺចាប់របស់ព្រះរាជាពុំមែនសេចក្តីឈឺចាប់ផ្ទាល់ទេដែលធ្វើឲ្យព្រះអង្គឈឺចាប់នោះដោយសារព្រះគតិបណ្ឌិតខាងលើនេះព្រះអង្គបានសាងមន្ទីរពេទ្យចំនួន102នៅក្នុងផ្ទៃប្រទេសទាំងមូលដែលមានមនុស្សក្នុងវណ្ណៈទាំង4អាចចូលព្យាបាលរោគបានដូចគ្នាព្រមទាំងសាលាសំណាក់ឬធម្មសាលាចំនួន121នៅតាមបណ្ដោយផ្លូវធំនៃអាណាចក្រថែមទៀតផងព្រះបាទជ័យវរ្ម័នទី7ទ្រង់ឡើងគ្រងរាជ្យនៅឆ្នាំ1181គេមិនបានដឹងច្បាស់ថាព្រះអង្គជួទីវង្គតនៅឆ្នាំណាពិតប្រាកដទេគេគ្រាន់តែសង្ស័យថាព្រះអង្គទំនងជាបានសោយរាជ្យដល់ឆ្នាំ1218នៃគ្រិស្តសករាជហើយពេលដែលព្រះអង្គសុគតទៅទ្រង់បានទទួលព្រះមរណនាមថាមហាបរមសៅកតៈខ្ញុំជឹមច័ន្ទបុត្រនាទីប្រវត្តិសាស្ត្រចា
លោកនាងជាទីមេត្រីក្រោយពីព្រះបាទជ័យវរ្ម័នទី7ព្រះជាសម័យអង្គរដ៏មានមហិទ្ធិឫទ្ធិនិងជាព្រះជាគោរពប្រតិបត្តិព្រះពុទ្ធសាសនាចូលទីវង្គតទៅនៅដើមសតវត្សទី13ព្រះជាក្រោយៗលើកលែងតែព្រះបាទឥន្ទ្រវរ្ម័នទី2ដែលជាព្រះជាបុត្រព្រះអង្គចេញបានងាកទៅគោរពបូជាព្រហ្មញ្ញសាសនាវិញហើយថែមទាំងបានបំផ្លាញពុទ្ធបដិមានិងចម្លាក់ទាំងឡាយតាក់ទងនឹងព្រះពុទ្ធសាសនាផងតែជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រះជាសម័យអង្គរពីរអង្គទៀតគឺព្រះបាទឥន្ទ្រវរ្ម័នទី2និងព្រះបាទជ័យវរ្ម័នទី8ព្រះបាទឥន្ទ្រវរ្ម័នទី2ព្រះបាទឥន្ទ្រវរ្ម័នទី2បានឡើងគ្រងរាជ្យបន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7ក៏ប៉ុន្តែគេមិនបានដឹងច្បាស់ទេថាតើបុត្រអង្គណាមួយរបស់ព្រះអង្គបានឡើងសោយរាជ្យស្នងពីព្រះអង្គទេដោយសារព្រះបាទជ័យវរ្ម័នទី7មានព្រះរាជបុត្រច្រើនគេគ្រាន់តែសង្ស័យថាព្រះរាជាអង្គនេះប្រហែលជាព្រះរាជបុត្ររបស់ព្រះនាងឥន្ទ្រទេវីព្រះបាទជ័យវរ្ម័នទី2ទ្រង់បានខិតខំគ្រប់គ្រងថែរក្សាព្រះរាជាណាចក្រដ៏ធំដែលរួបរวมគ្នាដោយទឹកដីនិងជាតិសាសន៍ផ្សេងៗគ្នាដែលជាមរតកបន្តពីព្រះបិតាព្រះអង្គមកឆ្នាំ1216និងឆ្នាំ1218ទ័ពចម្រុះខ្មែរចាមបានលើកទៅវាយយួនដៃវៀតម្ដងទៀតនៅងេអានក៏ប៉ុន្តែត្រូវដកថយមកវិញទៀតដល់ឆ្នាំ1220គឺប្រហែលជាមកពីព្រះអង្គជាពុទ្ធសាសនិកដ៏ជ្រះថ្លាស្រឡាញ់សុខសន្តិភាពមិនចង់ធ្វើឲ្យខូចប្រយោជន៍អ្នកដទៃឬមិនចង់ឲ្យអ្នកដទៃមានវិបរិតដោយសារព្រះអង្គក៏ទ្រង់ដោះលែងដោយចេតនាជំរុញឲ្យប្រទេសចម្ប៉ាមានសេរីភាពនិងឯករាជ្យភាពឡើងវិញហើយបានលើកព្រះអង្គម្ចាស់អង្គសរាជស្ដេចចាមឲ្យឡើងសោយរាជ្យនៅរាជធានីវិជ័យនៃប្រទេសចម្ប៉ាក៏ប៉ុន្តែមានមតិខ្លះពោលថាការដែលខ្មែរដកថយពីចម្ប៉ានេះគឺបុព្វហេតុមកពីពេលនោះមានការបះបោរឬបំរាស់របស់ជនជាតិថៃនៅត្រង់វាលទំនាបទន្លេមេណាមវិវាទបានកើតឡើងរវាងចៅហ្វាយខេត្តខ្មែរនិងមេទ័ពថៃ2នាក់នៅសុខោទ័យដែលនៅទីបំផុតចៅហ្វាយខេត្តខ្មែរត្រូវភៀសខ្លួនចេញពីសុខោទ័យនោះគេមិនដឹងពិតប្រាកដថាតើព្រះបាទឥន្ទ្រវរ្ម័នទី2ទ្រង់ឡើងសោយរាជ្យនៅឆ្នាំណាទេឯកសារខ្លះថាឆ្នាំ1210ឯកសារខ្លះទៀតថាប្រហែលឆ្នាំ1218គេគ្រាន់តែដឹងច្បាស់ថាព្រះអង្គទ្រង់គង់ក្នុងរាជសម្បត្តិរហូតដល់ឆ្នាំ1243នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី8និងប្រតិកម្មសេវនិយមប្រឆាំងនឹងពុទ្ធសាសនាព្រះរាជាដែលសោយរាជ្យបន្តពីព្រះបាទឥន្ទ្រវរ្ម័នទី2គឺព្រះបាទជ័យវរ្ម័នទី8ដែលគេមិនបានដឹងពីចំណងតាក់ទងជាញាតិសាលោហិតនឹងព្រះរាជាមុនឡើយព្រះបាទជ័យវរ្ម័នទី8ជាព្រះរាជាដែលមានជំនឿយ៉ាងមុតមាំលើសាសនាព្រះឥសូរចាប់តាំងពីដើមរាជ្យរបស់ព្រះអង្គបានចាប់ផ្ដើមរៀបចំឡើងវិញនូវច្បាប់ទម្លាប់ខាងព្រហ្មញ្ញសាសនាគណៈព្រះឥសូរនេះក្នុងរាជ្យរបស់ព្រះអង្គមានប្រតិកម្មយ៉ាងខ្លាំងក្លារបស់អ្នកកាន់ព្រហ្មញ្ញសាសនាទៅលើព្រះពុទ្ធសាសនាដោយពេលនោះមានការវាយឬកោសលុបបំផ្លាញព្រះពុទ្ធបដិមាករដែលគេបានសាងយ៉ាងច្រើននៅក្នុងរាជ្យព្រះបាទជ័យវរ្ម័នទី7និងព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះបាទឥន្ទ្រវរ្ម័នទី2ដែលសោយរាជ្យមុនព្រះអង្គនោះព្រះអគ្គមហេសីរបស់ព្រះបាទជ័យវរ្ម័នទី8មានព្រះនាមថាចក្រវាទីរាជាទេវីជាកូនស្រីរបស់អតីតរាជបរហិតឫស្សីកេសាហើយព្រះនាងមានបងប្អូនជីដូនមួយម្នាក់ទៀតដែលជាអ្នកប្រាជ្ញខាងព្រហ្មញ្ញសាសនាឈ្មោះជ័យមង្គលលាតដែលស្វាមីព្រះនាងទ្រង់គោរពកោតក្រែងរហូតដល់បានសាងប្រាសាទមួយក្នុងរាជរបស់ព្រះអង្គដើម្បីតម្កល់បដិមាករតំណាងព្រាហ្មណ៍រូបនេះថែមទៀតផងនៅក្នុងប្រទេសប្រជារាស្ត្រទូទៅនិងមន្ត្រីធំនៃព្រះបរមរាជវាំងមួយចំនួនដែលនៅគោរពព្រះពុទ្ធសាសនាដែលនាំចូលមកពីកោះស្រីលង្កាដោយព្រះអង្គម្ចាស់តាម៉ាលិនដែលជាព្រះរាជបុត្រមួយអង្គរបស់ព្រះបាទជ័យវរ្ម័នទី7ក្នុងឆ្នាំ1190នៃគ្រិស្តសករាជមានការមិនសប្បាយចិត្តនឹងប្រតិកម្មរបស់អ្នកកាន់ព្រហ្មញ្ញសាសនាដែលបានវាយបំផ្លាញឬកោសលុបធ្វើឲ្យខូចខាតបដិមាករនិងសមិទ្ធិផ្សេងខាងព្រះពុទ្ធសាសនានេះបានបង្កជាភាពវឹកវរចលាចលប្រឆាំងនឹងការប្រមូលពន្ធដារ
ឬកំណែនដើម្បីបំពេញការកសាងបូជនីយដ្ឋានផ្សេងសម្រាប់សាសនាព្រាហ្មណ៍នោះផងចំណែកនយោបាយក្រៅប្រទេសវិញព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមមុខនឹងការបះបោររបស់ជនជាតិថៃដែលហូរមកពីយូណានខេត្តភាគខាងត្បូងប្រទេសចិនកាន់តែច្រើនឡើងក្នុងពេលដែលពួកម៉ុងហ្គោលលុកលុយប្រទេសចិនពួកថៃដែលបានចម្លងយករបៀបចាត់ចែងទ័ពតាមពួកម៉ុងហ្គោលនិងបានចម្លងឬត្រាប់យកអក្សរខ្មែរទៅប្រើប្រាស់បានបះបោរវាយរឹបយកតំបន់វាលទំនាបទន្លេមេណាមរបស់ខ្មែរទីបំផុតពួកថៃក្រោមការដឹកនាំរបស់រាមាកំហែងក៏បានប្រកាសឯករាជ្យហើយរឹបយកទីក្រុងចាស់របស់ខ្មែរគឺសុខោទ័យធ្វើជារាជធានីរបស់ខ្លួនម្យ៉ាងទៀតព្រះបាទជ័យវរ្ម័នទី8ត្រូវប្រឈមមុខតទល់នឹងពួកម៉ុងហ្គោលដែលបានវាយលុកឈ្លានពានលើអាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីបានវាយយកប្រទេសចិនបានហើយបង្កើតរាជវង្សឡើងសោយរាជលើប្រទេសនេះពីឆ្នាំ1279ដល់ឆ្នាំ1368ដល់ឆ្នាំ1283ក្រោយពីវាយយកបានភាគខាងជើងនិងភាគកណ្ដាលនៃប្រទេសចម្ប៉ាហើយឧត្តមសេនីយ៍ស៊ូហ្គាទូមេបញ្ជាការនៃកងទ័ពម៉ុងហ្គោលបានបញ្ជូនមេទ័ព2នាក់ឲ្យចូលមកប្រទេសកម្ពុជាតែត្រូវខ្មែរចាប់បានជាឆ្លើយទាំង2នាក់ទោះបីជាទ័ពខ្មែរចាប់បានមេទ័ពទាំង2នាក់របស់ម៉ុងហ្គោលក៏ដោយក៏ព្រះបាទជ័យវរ្ម័នទី8ទ្រង់ឆ្វេងយល់ថាគួរតែលើកសួយសារអាករទៅថ្វាយព្រះចៅគូបៃឡៃខាន់នៅឆ្នាំ1285នៃគ្រិស្តសករាជនោះនៅចុងរាជរបស់ព្រះអង្គឆ្នាំ1295វិបត្តិក្នុងរាជវង្សមួយបានកើតឡើងហើយវិបត្តិនេះបានជំរុញឲ្យព្រះបាទជ័យវរ្ម័នទី8ទ្រង់ដាក់រាជហើយប្រគល់រាជសម្បត្តិទៅឲ្យបុត្រសុនេសាគឺកូនប្រសាររបស់ព្រះអង្គព្រះនាមស្រិន្ទ្រវរ្ម័នសោយរាជជំនួសវិញដល់សោយទីវង្គតទៅព្រះបាទជ័យវរ្ម័នទី8ទ្រង់បានទទួលព្រះមរណនាមថាបរមេស្វរបុត្រខ្ញុំជុនច័ន្ទបុត្រទីប្រវត្តិសាស្ត្រលោកអ្នកនាងជាទីមេត្រីព្រឹត្តិការណ៍ឃោឃៅដណ្ដើមរាជពីសំណាក់កូនប្រសាត្រូវបានកត់ត្រាទុកដោយសមាជិកអ្នកការទូតចិនម្នាក់ដែលបានមកប្រទេសកម្ពុជានៅចុងសតវត្សទី13ចាស់ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រឹត្តិការណ៍នេះដូចតទៅព្រះបាទស្រិន្ទ្រវរ្ម័នឬឥន្ទ្រវរ្ម័នទី3ព្រឹត្តិការណ៍ជ្រែករាជពីសំណាក់កូនប្រសារនៅឆ្នាំ1295ក៏កើតឡើងដោយសារព្រះរាជបុត្រីរបស់ព្រះបាទជ័យវរ្ម័នទី8ព្រះនាងស្រិន្ទ្រភូបេសូជូឌាបានលួចព្រះខ័នមាសដែលជាតំណាងអំណាចព្រះរាជាយកទៅឲ្យស្វាមីនាងដែលបានបង្ខំឲ្យព្រះបាទជ័យវរ្ម័នទី8ជាព្រះបិតាចុះចេញពីរាជបល្ល័ង្កហើយប្រគល់រាជសម្បត្តិនេះទៅឲ្យព្រះបាទស្រិន្ទ្រវរ្ម័នឬឥន្ទ្រវរ្ម័នទី3ជាកូនប្រសារសោយរាជស្នងព្រះអង្គក្នុងឆ្នាំនោះសមាជិកអ្នកការទូតចិនម្នាក់របស់ព្រះចៅអធិរាជតេម៉ូឈ្មោះលោកជូតាខ្វាន់ដែលបានមកទស្សនាប្រទេសកម្ពុជាក្នុងឆ្នាំ1296គឺមួយឆ្នាំក្រោយព្រឹត្តិការណ៍ជ្រែករាជនោះក៏បានផ្ដល់សក្ខីកម្មចំពោះព្រឹត្តិការណ៍នេះដែរលោកបានសរសេរបញ្ជាក់ថាការផ្លាស់ប្ដូររជ្ជកាលនេះមានភាពឃោឃៅគឺស្ដេចដែលឡើងសោយរាជជាកូនប្រសាររបស់ស្ដេចមុនលោកបន្តថាកូនស្រីរបស់ស្ដេចអង្គនេះបានលួចយកព្រះខ័នមាសរបស់ព្រះបិតាទៅឲ្យស្វាមីនាងលោកជូតាខ្វាន់បានអះអាងបន្តថាកូនប្រុសរបស់ព្រះបាទជ័យវរ្ម័នទី8ដែលត្រូវទទួលរាជបន្តពីព្រះបិតាទ្រង់មិនទទួលយកស្ដេចថ្មីដណ្ដើមរាជនេះទេហើយបានចេញពីព្រះបរមរាជវាំងដើម្បីទៅកេណ្ឌទ័ពស្ដេចថ្មីចាប់បានក៏យកទៅកាត់ម្រាមជើងចោលនិងយកទៅឃុំទុកក្នុងបន្ទប់ងងឹតព្រះបាទស្រិន្ទ្រវរ្ម័នឬឥន្ទ្រវរ្ម័នទី3ជាព្រះមហាក្សត្រដែលជឿនិងគោរពព្រះពុទ្ធសាសនាហីនយានហើយគឺជាព្រះមហាក្សត្រខ្មែរដំបូងដែលបានកសាងសិលាចារឹកជាភាសាបាលីភាសាសក្ការៈខាងព្រះពុទ្ធសាសនាជំនួសភាសាសំស្ក្រឹតភាសានៃសាសនាព្រាហ្មណ៍នៅប្រទេសកម្ពុជានេះនៅក្នុងរាជព្រះអង្គប្រទេសខ្មែរបានទទួលសុខសន្តិភាពណាស់អ្វីត្បិតតែព្រះអង្គទ្រង់គោរពព្រះពុទ្ធសាសនាក៏ប៉ុន្តែព្រហ្មញ្ញសាសនាក៏បានទទួលការឧបត្ថម្ភពីព្រះអង្គហើយមានភាពរុងរឿងផងដែរ
នៅឆ្នាំ1307ព្រះបាទស្រិន្ទ្រវរ្ម័នឬឥន្ទ្រវរ្ម័នទី3បានដាក់រាជ្យហើយផ្ទេររាជសម្បត្តិផ្សាយទៅរាជទាយាទយុវរាជនៅក្នុងឆ្នាំនោះបន្ទាប់មកព្រះអង្គក៏យាងទៅគង់នៅក្នុងអាស្រមព្រះពុទ្ធសាសនាមួយយ៉ាងស្ងាត់ស្ងៀមនៅក្នុងព្រៃព្រះបាទស្រិន្ទ្រជ័យវរ្ម័នឬឥន្ទ្រជ័យវរ្ម័នក្រោយពីព្រះបាទឥន្ទ្រវរ្ម័នទី3ដាក់រាជ្យហើយទ្រង់ទៅគង់យ៉ាងស្ងៀមស្ងាត់នៅក្នុងព្រៃព្រះបាទស្រិន្ទ្រជ័យវរ្ម័នឬឥន្ទ្រជ័យវរ្ម័នដែលជាព្រះញាតិទ្រង់ឡើងសោយរាជស្នងព្រះអង្គដោយព្រះអង្គមានជំនឿលើសាសនាព្រះឥសូរយ៉ាងមោះមុតផ្ទុយពីរាជមុនព្រះអង្គនោះព្រះបាទឥន្ទ្រជ័យវរ្ម័នបានខំស្ដារចាត់ចែងតុបតែងបន្ថែមនៅប្រាសាទខាងព្រហ្មញ្ញសាសនាដែលបានកសាងឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី8ឧទ្ទិសចំពោះព្រាហ្មណ៍ជ័យមង្គលលាភហើយព្រះអង្គដែលមានគំនិតប្រឆាំងនឹងព្រះពុទ្ធសាសនាបានជួយគាំទ្រប្រតិកម្មរបស់អ្នកកាន់ព្រហ្មញ្ញសាសនាឲ្យវាបំផ្លាញបដិមាផ្សេងខាងព្រះពុទ្ធសាសនាដែលជាហេតុបណ្ដាលឲ្យមានការបះបោរកើតចំនួនទាស់ទែងផ្ទៃក្នុងរវាងខ្មែរនិងខ្មែរពីរឿងសាសនានេះថែមទៀតផងឆ្លៀតឱកាសដ៏ល្អនេះជនជាតិថៃដែលយកលេសថាការពារជំនឿព្រះពុទ្ធសាសនាបានឆ្លៀតឱកាសលុកលុយប្រទេសកម្ពុជារហូតដល់ប្រទេសចម្ប៉ាថែមទៀតផងនៅក្នុងរាជរបស់ព្រះអង្គគឺនៅក្នុងឆ្នាំ1320គណៈបេសកកម្មចិនមួយត្រូវបានបញ្ជូនមកដើម្បីទិញដំរីផ្សាំងពីប្រទេសខ្មែរព្រះបាទឥន្ទ្រជ័យវរ្ម័នទ្រង់ឡើងសោយរាជ្យពីឆ្នាំ1307ឬឆ្នាំ1308ហើយគង់ក្នុងរាជរហូតដល់ឆ្នាំ1327នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី9បន្ទាប់ពីរាជរបស់ព្រះបាទឥន្ទ្រជ័យវរ្ម័នព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមសីហនុបានឡើងគ្រងរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័នទី9នៅក្នុងឆ្នាំ1327នៃគ្រិស្តសករាជគេមិនបានដឹងច្បាស់ពីរយៈកាលគ្រងរាជរបស់ព្រះបាទជ័យវរ្ម័នទី9ឬព្រះបាទសីហនុនៅអង្គរពិតប្រាកដទេតែគេអាចដឹងថាគឺព្រះបាទជ័យវរ្ម័នទី9នេះហើយដែលបានបញ្ជូនទូតទៅប្រទេសចិននៅឆ្នាំ1330និងបានចាត់គណៈប្រតិភូមួយទៅធ្វើវឌ្ឍនកិច្ចចំពោះប្រទេសដៃវៀតនៅច្រកភ្នំគ្រឿវ៉ៅនៅឆ្នាំ1335នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី9ជាព្រះមហាក្សត្រចុងក្រោយបង្អស់ដែលគេស្គាល់តាមសិលាចារឹកហើយគឺប្រហែលជាព្រះរាជាខ្មែរសម័យអង្គរចុងក្រោយបង្អស់ដែលទ្រង់យកព្រះនាមវរ្ម័នមកប្រើផងដែរព្រះមហាក្សត្រអង្គនេះក៏ទ្រង់ជាព្រះរាជាមានជំនឿមុតមាំលើសាសនាព្រះឥសូរក្នុងគោលបំណងបង្ហាញឲ្យឃើញជាសាធារណៈនៅជំនឿនេះព្រះអង្គទ្រង់បានចាត់ចែងឲ្យសាងសិលាចារឹកមួយដាក់តម្កល់ក្នុងបូជនីយដ្ឋានព្រះពុទ្ធសាសនាដ៏សម្បើមអស្ចារ្យមួយគឺប្រាសាទបាយ័នដែលបានកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7ថែមទៀតផងទង្វើទាំងនេះបានធ្វើឲ្យមានប្រតិកម្មរបស់មហាជនកាន់តែច្រើននិងកាន់តែកម្រឡើងនៅទូទាំងផ្ទៃប្រទេសខ្ញុំជិនច័ន្ទបុត្រទីប្រវត្តិសាស្ត្រលោកអ្នកនាងជាទីមេត្រីប្រសិនបើរឿងរ៉ាវព្រះបាទត្រសក់ផ្អែមជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រពិតមែននោះព្រះរាជវង្សនៃប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះមិនជាប់ពូជពង្សវង្សត្រកូលជាមួយព្រះមហាក្សត្រអ្នកកសាងប្រាសាទអង្គរដ៏ល្បីល្បាញនិងដ៏អង់អាចក្លាហាននោះទេក៏ប៉ុន្តែជាខ្សែស្រឡាយរបស់អ្នកដាំត្រសក់ហើយដែលជាឃាតករសម្រាប់ព្រះមហាក្សត្រផងតើរឿងរ៉ាវព្រះបាទត្រសក់ផ្អែមរឿងជារឿងពិតឬរឿងប្រឌិតសូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រដូចតទៅវិបត្តិសាសនាដែលអូសបន្លាយយូរអង្វែងនៅភាគខាងចុងនៃសម័យអង្គរហើយដែលមានប្រតិកម្មចាស់កំសួលជាអំពើអាក្រក់ទៅលើគ្នាទៅវិញទៅមកជួនកាលព្រះពុទ្ធសាសនាប៉ះពាល់ទៅលើព្រហ្មញ្ញសាសនាហើយភាគច្រើនខាងព្រហ្មញ្ញសាសនាបានបំផ្លាញព្រះពុទ្ធសាសនាដែលមានអ្នកគោរពបូជាកាន់តែច្រើនលើសលប់ណាស់ទៅហើយនៅក្នុងប្រទេសនោះបានជំរុញឲ្យប្រទេសកម្ពុជាធ្លាក់ចូលក្នុងវិបត្តិផ្ទៃក្នុងមួយយ៉ាងធំដោយប្រវត្តិសាស្ត្រជាតិត្រូវកាត់ផ្តាច់មួយរយៈកាលហើយភ្ជាប់មកវិញដោយព្រឹត្តិការណ៍បដូររាជវង្សពីវង្សវរ្ម័នមកវង្សត្រសក់ផ្អែមដែលអ្នកស្រាវជ្រាវនឹងប្រវត្តិវិទូភាគច្រើនយល់ថានេះជាបដិវត្តន៍ខាងនយោបាយនិងខាងសាសនារបស់នាយត្រសក់ផ្អែម
ចាប់តាំងពីដំណាក់កាលនោះមកសិលាចារឹកដែលជាប្រភពឯកសារដ៏សំខាន់ក្នុងការកត់ត្រាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខ្មែរលែងមានតទៅទៀតហើយយើងពឹងផ្អែកតែទៅលើឯកសារព្រះរាជពង្សាវតារដែលត្រូវបានចងក្រងឡើងនៅសតវត្សទី18និង19តាមការនិយាយបន្តគ្នាឬទន្ទិញចាំមាត់និងលើអត្ថបទបុរាណខ្លះដែលពីដើមគេតម្កល់ទុកក្នុងក្រុងឧដុង្គដែលពោរពេញទៅដោយភាពច្របូកច្របល់ទាំងលំដាប់ព្រះមហាក្សត្រទាំងលំដាប់កាលបរិច្ឆេទមកដល់ពេលនេះយើងសង្កេតឃើញថាអ្នកប្រវត្តិវិទូភាគច្រើនបានយល់ស្របគ្នាដាក់ព្រះបាទត្រសក់ផ្អែមឲ្យសោយរាជបន្តផ្ទាល់ពីព្រះបាទជ័យវរ្ម័នទី9ឬព្រះសីហនុរាជរឿងរ៉ាវព្រះបាទត្រសក់ផ្អែមនេះមានលក្ខណៈបែបរឿងព្រេងនិទានដំណើរតគ្នាជាជាងរឿងរ៉ាវដែលឆ្លុះបញ្ចាំងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលកើតមានពិតម្យ៉ាងទៀតរឿងអ្នកចំការដាំត្រសក់ហើយត្រូវបានគេលើកឲ្យសោយរាជបន្ទាប់ពីសម្លាប់ព្រះមហាក្សត្រគ្រងរាជ្យដែលបានទៅលួចត្រសក់នេះមិនមែនកើតមានតែក្នុងប្រទេសកម្ពុជាទេរឿងស្រដៀងគ្នានេះក៏មានគេកត់ត្រាទុកថាកើតមាននៅប្រទេសភូមាឬដែលបច្ចុប្បន្នហៅថាប្រទេសមីយ៉ាន់ម៉ានោះដែរគ្រាន់តែនៅប្រទេសភូមាគេអះអាងថារឿងនេះកើតឡើងនៅចុងសតវត្សទី10ហើយនៅកម្ពុជាគេអះអាងថាកើតឡើងនៅសតវត្សទី14កសិករដាំត្រសក់នៅភូមានោះមានឈ្មោះថាញ៉ោងអ៊ូសយ៉ាហាន់ហើយព្រះបាទធានគោដែលជាព្រះរាជាកំពង់សោយរាជនោះដោយចង់សាកល្បងមើលថាតើកសិករញ៉ោងអ៊ូសយ៉ាហាន់ប្រកាសជាចាំថែរក្សាចំការឲ្យបានគត់មុតសម្រាប់ទុកថ្វាយព្រះអង្គឬយ៉ាងណានោះព្រះអង្គក៏លបចូលទៅក្នុងចំការនោះក្នុងពេលយប់ងងឹតញ៉ោងអ៊ូសយ៉ាហាន់គិតស្មានថាជាចៅលួចត្រសក់ក៏សម្លាប់ព្រះរាជាខ្លែងខ្លួននោះទៅបន្ទាប់មកក្រុមនាម៉ឺនសពមុខមន្ត្រីនៃព្រះបរមរាជវាំងភូមាក៏ព្រមព្រៀងគ្នាលើកសិករដាំត្រសក់នោះឲ្យសោយរាជជំនួសទៅនៅឯកម្ពុជាកសិករដាំត្រសក់ដែលក្រោយមកត្រូវគេលើកដំកើងឲ្យទៅជាព្រះមហាក្សត្រព្រះបាទត្រសក់ផ្អែមនោះត្រូវគេដំណើរថាមាននាមដើមថាពញាជ័យត្រូវជាបងរបស់ពញាសួសត្រសក់របស់គាត់ល្បីសព្វផ្សាយថាមានរសជាតិផ្អែមពិសេសក្រោយពីបានបេះត្រសក់យកទៅថ្វាយព្រះរាជាហើយត្រូវបានព្រះអង្គសព្វព្រះរាជហឫទ័យយ៉ាងខ្លាំងមកព្រះរាជាក៏បានប្រទានលំពេងស័ក្តិសិទ្ធិមួយដល់នាយត្រសក់ផ្អែមដើម្បីទុកការពារចំការហើយបានដាក់បញ្ជាថាកុំឲ្យនាយត្រសក់ផ្អែមបេះត្រសក់នេះលក់ដូរឬឲ្យទៅអ្នកណាឲ្យសោះយប់មួយដើម្បីសាកល្បងមើលថាតើនាយត្រសក់ផ្អែមមានភក្តីភាពចំពោះព្រះបន្ទូលរបស់ព្រះអង្គឬក៏អត់នោះព្រះមហាក្សត្រក៏លបចូលទៅក្នុងចំការត្រសក់របស់នាយត្រសក់ផ្អែមនាយត្រសក់ផ្អែមឃើញមនុស្សចូលចំការគិតថាជាចោរក៏ចោលលំពេងហើយត្រូវព្រះមហាក្សត្រសុគតទៅដោយព្រះមហាក្សត្រអង្គនេះពុំមានព្រះរាជបុត្រនឹងសោយរាជស្នងហើយដោយយល់ថាពញាជ័យនេះជាអ្នកមានបុណ្យផងអស់សេនាបតីមន្ត្រីទាំងពួងក៏អញ្ជើញគាត់ឲ្យឡើងសោយរាជដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមរាជាធិរាជជ័យក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកស្រាវជ្រាវនឹងប្រវត្តិវិទូមួយចំនួនបានចាត់ទុកថាដំណើររឿងតាត្រសក់ផ្អែមដែលជាឃាតករសម្រាប់ព្រះមហាក្សត្រហើយត្រូវគេលើកឲ្យឡើងសោយរាជនេះមានចរិតជាលក្ខណៈរឿងប្រឌិតជាងការពិតប្រវត្តិសាស្ត្រផ្លែត្រសក់នោះទោះជាមានរសជាតិពិសេសបែបណាក៏ព្រះមហាក្សត្រប្រហែលមិនសោយតែមួយអង្ឯងអស់មួយចំការរហូតដល់ទៅលបយាងចូលទៅឃ្លាំមើលសកម្មភាពរបស់នាយត្រសក់ផ្អែមទាំងយប់អាធ្រាត្រនោះដែរម្យ៉ាងទៀតជាព្រះមហាក្សត្រព្រះអង្គមានសេនាអាមាត្យមាននំមាននាងឆ្វេងស្ដាំដែលព្រះអង្គអាចចាត់ឲ្យលបចូលចំការបានដោយមិនចាំបាច់បំពេញព្រះរាជកិច្ចឃ្លាំមើលសកម្មភាពតាត្រសក់ផ្អែមទាំងយប់អាធ្រាត្រដោយផ្ទាល់ព្រះអង្គនោះទេអតីតអ្នកគ្រប់គ្រងកម្ពុជាម្នាក់នៃសម័យអាណានិគមនិយមមានជំនឿយ៉ាងមុតមាំថាព្រឹត្តិការណ៍សម្លាប់ព្រះមហាក្សត្រនោះអាចជារឿងអាថ៌កំបាំងដ៏ធំមួយលោកអាដាម៉ាលើក្លែអតីតរេស៊ីដង់បារាំងប្រចាំប្រទេសកម្ពុជាផ្ដល់ការវិភាគថាអ្នកធ្វើឃាតព្រះមហាក្សត្រអាចមិនមែនជាតាត្រសក់ផ្អែមទេតែអាចជាស្នាដៃរបស់ពួកនាម៉ឺនក្នុងវាំងគេគ្រាន់តែធ្វើឃាតព្រះអង្គនៅក្នុងចំការត្រសក់លោកលើក្លែបន្តថាការធ្វើឃាតព្រះមហាក្សត្រនេះអាចជាការធ្វើបដិវត្តន៍មួយខាងសាសនាប្រឆាំងនឹងអ្នកកាន់ព្រហ្មញ្ញសាសនាពីសំណាក់អ្នកកាន់ព្រះពុទ្ធសាសនាលោកលើកហេតុផលថានាដំណាក់កាលនោះមន្ត្រីធំនៃព្រះបរមរាជវាំងបានទទួលយកព្រះពុទ្ធសាសនាទៅហើយលើកលែងតែព្រះរាជវង្សានុវង្សទេដែលនៅកាន់ព្រហ្មញ្ញសាសនាលោកលើកលែងសន្និដ្ឋានថាប្រកាសជាមានការសំគំនិតគ្នារវាងមន្ត្រីក្នុងវាំងក្នុងការសម្លាប់ព្រះមហាក្សត្រដែលកាន់ព្រហ្មញ្ញសាសនាដើម្បីតែងតាំងព្រះរាជាថ្មីដែលកាន់ព្រះពុទ្ធសាសនាវិញនេះគឺជាទស្សនៈរបស់អ្នកស្រាវជ្រាវមួយចំនួន
ក៏ប៉ុន្តែបើផ្អែកលើពងសាវតានៃប្រទេសកម្ពុជាវិញបន្ទាប់ពីឡើងសោយរាជ្យហើយព្រះបាទត្រសក់ផ្អែមទ្រង់បានរៀបអភិសេកជាមួយព្រះរាជបុត្រីនៃព្រះបាទជ័យវរ្ម័នទី9ជាមហេសីហើយថ្វាយព្រះនាមថាសម្ដេចព្រះភគវតីសិរីចន្ទ្រាមហាក្សត្រីដោយមានព្រះរាជបុត្រាពីរព្រះអង្គគឺព្រះបាទបរមនិព្វានបាទនិងព្រះបាទសុធានរាជាខ្ញុំជុនច័ន្ទបុត្រវិទ្យុប្រវត្តិសាស្ត្រលោកអ្នកនាងជាទីមេត្រីនាពេលកណ្ដាលទី2នៃសតវត្សទី14ក្រោយការគ្រងរាជ្យរបស់ព្រះបាទត្រសក់ផ្អែមប្រទេសកម្ពុជាបានធ្លាក់នៅក្រោមការគ្រប់គ្រងរបស់ប្រទេសសៀមអស់រយៈកាលជាង1ឆ្នាំគឺនៅក្នុងគ្រានោះហើយដែលសៀមបានលួចយកទ្រព្យសម្បត្តិមានតម្លៃព្រមទាំងឯកសារសពសារពើយកទៅស្រុកសៀមបាទជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនានាដែលនាំឲ្យប្រទេសកម្ពុជាធ្លាក់ចូលក្នុងកណ្ដាប់ដៃសៀមនេះព្រះបាទនិព្វានបាទឯកសារដែលរៀបរាប់ពីស្ដេចសោយរាជបន្តពីព្រះបាទត្រសក់ផ្អែមក៏មានភាពច្របូកច្របល់ណាស់ដែរហើយយើងឃើញថាមានខុសគ្នាដល់ទៅចំនួន5រាជស្ដេចផែនដីឯកសារខ្លះបញ្ជាក់ថាស្ដេចសោយរាជស្នងព្រះបាទត្រសក់ផ្អែមគឺព្រះបាទពញាសួសប្អូនត្រសក់ផ្អែមរួចបន្តទៅព្រះបាទសិរីវិជ្ជៈកូនត្រសក់ផ្អែមរួចបន្តទៅផែនដីព្រះលំពង់កូនសិរីវិជ្ជៈរួចតទៅដែនដីព្រះរាជអង្ការកូនព្រះលំពង់រួចបន្តមកដែនដីព្រះសូរ្យោពណ៌ជាកូនព្រះអង្ការរួចទៅដល់ព្រះបាទនិព្វានចក្រដែលឯកសារនោះបញ្ជាក់ថាជាកូនសូរ្យោពណ៌ប៉ុន្តែឯកសារស្ទើរតែទាំងអស់បានបញ្ជាក់ថាស្ដេចដែលសោយរាជបន្តពីព្រះបាទត្រសក់ផ្អែមគឺព្រះរាជបុត្ររបស់ព្រះអង្គដែលគេបានស្គាល់ព្រះមរណនាមថាព្រះបាទនិព្វានបាទឬនិព្វានចក្រដែលឡើងសោយរាជនៅឆ្នាំ1340នៃគ្រិស្តសករាជព្រះអង្គទ្រង់គ្រប់គ្រងប្រទេសបន្តពីព្រះបិតាព្រះអង្គដោយសុខសាន្តដោយបានចងសម្ព័ន្ធមេត្រីភាពយ៉ាងល្អជាមួយប្រទេសជិតខាងគឺប្រទេសឡាវសៀមយួនតុងកឹងនិងនគរចម្ប៉ាក៏ប៉ុន្តែគួរកត់សម្គាល់ថាតាំងពីបដូររាជវង្សពីវង្សវរ្ម័នមកវង្សត្រសក់ផ្អែមគឺចាប់តាំងពីរាជវង្សព្រះបាទត្រសក់ផ្អែមនិងរាជព្រះនិព្វានបាទជាព្រះរាជបុត្រព្រះអង្គនេះមកប្រទេសខ្មែរហាក់បាត់បង់ភាពជាម្ចាស់ទាំងស្រុងលើទឹកដីភាគខាងលិចរបស់ខ្លួនដែលមានជនជាតិសៀមចូលមកលុកលុយនិងរស់នៅទីនោះព្រះបាទនិព្វានបាទទ្រង់សោយរាជបានរយៈកាលជាង5ឆ្នាំក៏ទ្រង់ប្រជួនហើយទ្រង់សោយទីវង្គតទៅក្នុងឆ្នាំ1346នៃគ្រិស្តសករាជព្រះបាទសុធានរាជាក្រោយពីព្រះបាទនិព្វានបាទឬនិព្វានចក្រទ្រង់សោយទីវង្គតទៅព្រះរាជវង្សានុវង្សសេនាបតីមន្ត្រីទាំងពួងបានជ្រើសរើសព្រះរាជបុត្រាពៅរបស់ព្រះបាទត្រសក់ផ្អែមព្រះអនុជរបស់ព្រះបាទនិព្វានបាទព្រះនាមសុធានរាជាឲ្យឡើងគ្រងរាជស្នងព្រះអង្គដោយយកនគរធំជារាជធានីដដែលក៏ប៉ុន្តែបានរយៈកាលតែ3ខែប៉ុណ្ណោះគឺមិនទាន់ទាំងបានរៀបចំពិធីរាជាភិសេកនិងធ្វើបុណ្យព្រះជាថាផងព្រះអង្គក៏ទ្រង់អាពាហ៍ហើយសុគតទៅទៀតនៅក្នុងឆ្នាំ1346នៃគ្រិស្តសករាជដដែលនោះព្រះបាទស្រីលំពង់រាជាក្រោយពីព្រះបាទសុធានរាជាទ្រង់សោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមលំពង់រាជាទ្រង់ឡើងគ្រងរាជស្នងព្រះបិតានៅឆ្នាំ1346នៃគ្រិស្តសករាជនៅរាជធានីអង្គរធំក៏ប៉ុន្តែឯកសារខ្លះថាព្រះលំពង់រាជានេះជាព្រះរាជបុត្ររបស់ព្រះនិព្វានបាទជាបងរបស់ព្រះសុធានរាជាទៅវិញក្នុងរាជរបស់ព្រះអង្គនគរកម្ពុជាមានចម្បាំងរាំងជលយ៉ាងធំជាមួយនឹងសៀមដែលមានស្ដេចរាមាធិបតីជាប្រមុខដែលបានបដូររាជធានីពីសុខោទ័យអតីតទឹកដីខ្មែររុលចូលមកមុខតាំងរាជធានីនៅអយុធ្យារួចលើកទ័ពមកឡោមព័ទ្ធអង្គរក៏ប៉ុន្តែក្នុងគ្រាដំបូងនៃសង្គ្រាមនេះទ័ពសៀមត្រូវទទួលបរាជ័យយ៉ាងដំណំដោយសារទ័ពខ្មែរក្រោមបញ្ជាការព្រះមហាឧបរាជព្រះនាមសុរិយោទ័យព្រះអនុជរបស់ព្រះលំពង់រាជាវាកំទេចបែកបាក់ខ្ចាក់ខ្ចាយដកថយទៅវិញចំណែកព្រះបាទលំពង់រាជាឃើញដូច្នោះក៏មានគំនិតធ្វេសប្រហែសមាក់ងាយសត្រូវនឹកគិតថាសត្រូវមិនអាចធ្វើអ្វីមហានគរបានទៀត
ក៏ទ្រង់បញ្ជារំសាយកងទ័ពឲ្យត្រឡប់ទៅកាន់លំនៅឋានរៀងខ្លួនវិញមិនយូរប៉ុន្មានសៀមក៏លើកទ័ពមកម្ដងទៀតដោយមិនឲ្យខ្មែរដឹងជាមុនឯខាងរាជធានីអង្គរវិញលុះដឹងថាសៀមលើកទ័ពមកជាថ្មីម្ដងទៀតហើយខ្មែរនឹងកែនទ័ពក៏មិនទាន់ព្រះបាទលំពង់រាជាក៏ដេញរាជទាំងអស់ឲ្យចូលក្នុងកំផែងមហានគរហើយកែនពលឲ្យការពារក្នុងសង្គ្រាមលើកនេះទ័ពសៀមបានឡោមព័ទ្ធក្រុងអង្គរអស់រយៈពេល1ឆ្នាំ5ខែទ័ពជំនួយខ្មែរដែលមកពីទិសផ្សេងមកជួយក្រុងអង្គរដែរប៉ុន្តែដោយមកពុំស្មើគ្នាក៏ត្រូវទទួលបរាជ័យឯខាងសៀមវិញចេះតែបញ្ជូនទ័ពបន្ថែមកម្លាំងជានិច្ចទីបំផុតព្រះបាទលំពង់រាជាដោយព្រួយព្រះទ័យខ្លាំងក៏ប្រជួនហើយសោយទីវង្គតទៅព្រះមហាឧបរាជសូរ្យោទ័យជាប្អូនក៏ដឹកនាំទ័ពប្រយុទ្ធបន្តទៅទៀតប៉ុន្តែនៅទីអវសានទ័ពសៀមវាយទម្លាយទ្វារទិសខាងកើតបានហើយព្រះមហាឧបរាជក៏សុគតក្នុងសង្គ្រាមនោះទៅទៀតហើយរាជធានីអង្គរក៏ធ្លាក់ក្នុងកណ្ដាប់ដៃសៀមនៅឆ្នាំ1352ឯកសារខ្លះថាឆ្នាំ1353នោះទៅក្រោយពីទទួលបានជ័យជំនះហើយស្ដេចសៀមរាមាធិបតីបានរៀបអភិសេកបុត្រាព្រះរាមចៅបាសាតឲ្យឡើងសោយរាជ្យនៅក្រុងអង្គរហើយតែងតាំងចៅហ្វាយខេត្តជាតិសៀមឲ្យត្រួតត្រាខេត្តខ្មែរទាំងឡាយនៅភាគខាងលិចដូចជាបច្ចឹមបុរីនគររាជសីមាលលីដែលគេទន្ទ្រានយកបានក្នុងពេលវាយលុកក្រុងអង្គរនោះហើយខេត្តមួយចំនួនត្រូវសៀមយកផ្ដាច់តាំងពីពេលនោះមកហើយស្ដេចសៀមអង្គនេះបានត្រឡប់ទៅក្រុងអយុធ្យាវិញដោយគៀរាជខ្មែរប្រមាណ100,000គ្រួជាឆ្លើយនាំយកទៅក្នុងនោះចាត់ខ្មែរ100,000នាក់ឲ្យដឹកជញ្ជូនទ្រព្យសម្បត្តិមានតម្លៃដូចជាមាសពេជ្រកែវកងកន្ទេលមាសកន្ទេលប្រាក់គម្ពីរដីកាឯកសារសំខាន់សពសារពើនាំយកទៅស្រុកសៀមថែមទៀតផងខ្ញុំជុនច័ន្ទបុត្រប្រវត្តិសាស្ត្រលោកអ្នកនាងជាទីមេត្រីនៅចុងសតវត្សទី14ប្រទេសសៀមបានដណ្ដើមកាន់កាប់ក្រុងអង្គរមួយលើកជា2លើកប្រការដែលធ្វើឲ្យខ្មែរចាញ់ដៃសៀមដូច្នេះមួយផ្នែកមកពីល្បិចស្ម័គ្រស្លាប់របស់ពួកសៀមដែលធ្វើយ៉ាងណាឲ្យតែវាដណ្ដើមយកបានកម្ពុជានិងមួយផ្នែកទៀតមកពីខ្មែរឆាប់ជឿទុកចិត្តល្បិចបោកប្រាស់របស់ខ្មាំងសត្រូវផងបាទលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូននៅព្រឹត្តិការណ៍ទាំងឡាយនៅពេលនោះដូចតទៅបាទសូរ្យវង្សក្នុងពេលដែលមហានគរធ្លាក់ក្នុងកណ្ដាប់ដៃសៀមលើកទី1នេះសៀមបានកាន់កាប់និងគ្រប់គ្រងប្រទេសកម្ពុជាអស់រយៈពេលជាង4ឆ្នាំគឺពីឆ្នាំ1353ដល់ឆ្នាំ1357ឯកសារខ្លះថារយៈពេល6ឆ្នាំហើយពេលនោះព្រះរាមាធិបតីស្ដេចសៀមបានដាក់បុត្រាខ្លួន3នាក់ឲ្យសោយរាជ្យបន្តបន្ទាប់គ្នានៅក្រុងអង្គរគឺចៅបាសាតដែលសោយរាជ្យបានប្រមាណជា1ឆ្នាំហើយឈឺសុគតទៅចៅបាអាតសោយរាជ្យបានប្រមាណជា1ឆ្នាំដែរហើយឈឺសុគតទៅទៀតហើយបុត្រាទី3គឺចៅកំបងពិសីដែលសោយរាជ្យបានតែប៉ុន្មានខែប៉ុណ្ណោះក៏សុគតក្នុងសង្គ្រាមជាមួយខ្មែរដែលក្រោករំដោះជាតិក្រោមការដឹកនាំរបស់ព្រះសូរ្យវង្សព្រះបាទសូរ្យវង្សជាព្រះអនុជរបស់ព្រះបាទលំពង់រាជាដែលទ្រង់ចេញទៅកែនទ័ពមកជួយក្រុងអង្គរក្នុងពេលដែលសៀមឡោមព័ទ្ធរាជធានីអង្គរនោះលុះវាយចាញ់សៀមហើយព្រះអង្គទ្រង់បានភៀសព្រះកាយទៅស្នាក់នៅប្រទេសឡាវឡានសាងពេលដឹងថាក្រុងអង្គរបានធ្លាក់ក្នុងកណ្ដាប់ដៃសៀមហើយព្រះចៅឡាវចម្ប៉ាស័កបានជួយទទួលទំនុកបម្រុងរួចថ្វាយពលលាវចំនួន1500នាក់និងគ្រឿងសាស្ត្រាវុធជាច្រើនថ្វាយព្រះអង្គសូរ្យវង្សរួចព្រះអង្គបាននាំទ័ពនោះវាយសង្កត់ខេត្តខ្លះដែលចុះចូលជាមួយសៀមរួចទ្រង់មកបោះទីតាំងនិងហាត់វឹកវើទ័ពនៅទួលបាសានស្រុកស្រីសន្ធរលុះប្រជុំទ័ពបានគ្រប់គ្រាន់ហើយព្រះអង្គក៏ទ្រង់លើកទ័ពតាមផ្លូវគោកផងតាមផ្លូវទឹកផងវាយចូលរំដោះក្រុងអង្គរបានមកវិញក្នុងឆ្នាំ1357នៃគ្រិស្តសករាជហើយស្ដេចសៀមកំបងពិសីដែលសោយរាជ្យនៅអង្គរនោះក៏សុគតក្នុងសង្គ្រាមនោះទៅក្រោយពីបានទទួលជោគជ័យជាស្ថាពរហើយទទួលបានព្រះបញ្ចកកុធភណ្ឌឬរាជកកុធភណ្ឌគឺគ្រឿងសម្រាប់រាជដែលមាន1ព្រះមកុដរាជ2ព្រះវាលវិជនីគឺផ្លិតដែលធ្វើអំពីរួមសត្វ3ព្រះខ័នជេរ4ព្រះស្វេតឆ័ត្រ
និង5ព្រះសុវណ្ណបាតុកាគឺស្បែកជើងមាសដែលពួកមេទ័ពនិងបាគូព្រាហ្មណ៍បរហិតរំដោះយកទម្លាក់ទុកពេលដែលសៀមវាយបែកក្រុងអង្គរនោះព្រះអង្គសូរ្យវង្សក៏ទ្រង់ទទួលរាជាភិសេកជាស្ដេចផែនដីដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីសូរ្យវង្សក្នុងរាជរបស់ព្រះអង្គខ្មែរបានវាយកំចាត់ដេញសៀមឲ្យចេញផុតពីខេត្តនគររាជសីមានិងខេត្តបច្ចឹមបុរីហើយនៅខេត្តភាគខាងកើតវិញព្រះអង្គបានរៀបចំឲ្យមានប្រក្រតីភាពឡើងវិញរវាងព្រំប្រទល់ដែនខ្មែរនិងនគរចម្ប៉ាព្រះបាទសូរ្យវង្សទ្រង់សោយរាជនៅរាជធានីអង្គររហូតដល់ឆ្នាំ1363ហើយទ្រង់សោយទីវង្គតនៅទីនោះដោយរោគាពាធឯកសារខ្លះថាព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំ1366នៃគ្រិស្តសករាជគឺមានរយៈពេលខុសគ្នា3ឆ្នាំទៅវិញព្រះបាទបរមរាមាក្រោយពេលដែលព្រះបាទសូរ្យវង្សជាព្រះមហាក្សត្រដែលបានរំដោះប្រទេសឲ្យរួចផុតពីការជិះជាន់របស់សៀមទ្រង់សោយទីវង្គតទៅព្រះរាជវង្សានុវង្សសេនាបតីមន្ត្រីទាំងពួងបានជ្រើសរើសក្មួយរបស់ព្រះអង្គព្រះនាមបរមរាមាដែលជាព្រះរាជបុត្ររបស់ព្រះបាទលំពង់រាជាឲ្យឡើងគ្រងរាជស្នងព្រះអង្គនៅឆ្នាំ1366ឯកសារខ្លះថាឆ្នាំ1369នៃគ្រិស្តសករាជនៅក្នុងរាជព្រះអង្គព្រះបាទបរមរាមាបានចងស្ពានមានមេត្រីជាមួយព្រះចៅហុងវូនៃរាជវង្សមីងនៃប្រទេសចិនហើយចំណែកប្រទេសសៀមវិញក៏ពុំបានមកឈ្លានពានខ្មែរទៀតទេព្រោះជាប់រវល់ដៃក្នុងការប្រយុទ្ធជាមួយក្សត្របុរីជាច្រើននៅភាគខាងជើងនៃរាជធានីស្រីអយុធ្យាព្រះបរមរាមាទ្រង់បានសោយរាជគ្រប់គ្រងប្រទេសដោយសុខសន្តិភាពរហូតដល់ឆ្នាំ1373ក៏ទ្រង់ប្រជួនជាទម្ងន់ហើយសុគតទៅព្រះបាទធម្មមានសោករាជនឹងការបែកបាក់អង្គរលើកទី2ក្រោយពេលដែលព្រះបរមរាមាសោយទីវង្គតទៅប្អូនជីដូនមួយរបស់ព្រះអង្គដែលជាព្រះរាជបុត្រព្រះមហាឧបរាជសូរ្យោទ័យដែលបានសុគតក្នុងបន្ទាយមហានគរក្នុងគ្រាធ្វើសង្គ្រាមជាមួយសៀមពីមុននោះបានឡើងសោយរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះធម្មមាសោករាជរាជានៅក្នុងរាជរបស់ព្រះអង្គស្ដេចសៀមដែលឯកសារខ្លះថាមានឈ្មោះរាមាសូរខ្លះថាព្រះបរមរាជាជាចៅព្រះរាមាសូរបានលើកទ័ពឈ្លានពានខ្មែរជាថ្មីក្នុងការវាយលុកលើកនេះទ័ពសៀមបានមកព័ទ្ធក្រុងអង្គរអស់រយៈពេល7ខែតែវាយយកក្រុងអង្គរពុំបានស្ដេចសៀមក៏ប្រើល្បិចធ្វើជាដាក់ទោសវាយដំនិងលាក់ស្ងាសខ្វែងជើងក្អែកដល់ទាហានស្ម័គ្រស្លាប់របស់សៀម6នាក់រួចធ្វើល្បិចជំរុញឲ្យមកសុំចុះចូលនឹងខ្មែរដោយបានឮដំណឹងមិនពិតផ្សេងផងនិងដោយបានឃើញទាហានសៀម2នាក់ក្នុងចំណោមទាំង6នាក់នោះស្លាប់នៅចំពោះមុខផងខ្មែរក៏ជឿស៊ប់ហើយព្រមទទួលយកអាសាទាហានទាំងនោះជួយទំនុកបំរុងព្យាបាលឲ្យជាហើយអនុញ្ញាតឲ្យរស់និងធ្វើការក្នុងរាជធានីអង្គរទីបំផុតពេលបានឱកាសល្អហើយគឺឃើញខ្មែរជឿស៊ប់ទុកចិត្តខ្លួនគ្មានសង្ស័យអ្វីហើយពួកសៀមដែលសុំចុះចូលទាំង4នាក់នោះក៏នាំគ្នាលបយកដៃគោលទៅស្លង់កំភ្លើងធំទាំងអស់ដែលដាក់លើកំផែងជុំវិញអង្គរបានទាំងអស់រួចក៏សរសេរសម្បត្តិដាក់នឹងព្រួញបាញ់ទៅឲ្យគ្នាគេជាសញ្ញានេះបើតាមឯកសារមហាបុរសខ្មែរស្ដេចសៀមដែលជាមេទ័ពធំឃើញបានឱកាសល្អហើយក៏លើកទ័ពវាយសន្ធប់ចូលក្រុងអង្គរតាមគ្រប់ទិសឯទាហានសៀមបង្កប់លបលួចដុតឃ្លាំងអាវុធក្នុងក្រុងអង្គរហើយនៅពេលប្រយុទ្ធខ្លាំងពួកនេះលបទៅបើកទ្វារទិសខាងលិចឲ្យរបើកឡើងពិតមែនតែទ័ពខ្មែរអាចសម្លាប់ខ្មាំងបង្កប់ទាំង4នាក់នោះបានមែនក៏ប៉ុន្តែទីបំផុតក្រុងអង្គរត្រូវធ្លាក់ក្នុងកណ្ដាប់ដៃពួកសៀមសាជាថ្មីនៅឆ្នាំ1393ខ្លះថានៅឆ្នាំ1380ចំណែកឯព្រះបាទធម្មមាសោករាជក៏ទ្រង់សុគតក្នុងសង្គ្រាមនោះទៅក្រោយពីទទួលបានជ័យជំនះហើយស្ដេចសៀមបានអភិសេកពញាក្រៃជាបុត្ររបស់ព្រះអង្គឲ្យឡើងសោយរាជក្នុងក្រុងអង្គរមាននាមថាព្រះឥន្ទរាជាឬព្រះឥន្ទកុមារនៅឆ្នាំ1394ហើយសៀមដឹកជញ្ជូនទ្រព្យសម្បត្តិនិងឯកសារដ៏មានតម្លៃផ្សេងហើយគេយកគ្រួខ្មែរប្រមាណ 70000 នាក់នាំជាឆ្លើយរបស់គេផងខ្ញុំជុនច័ន្ទបុត្រនាទីប្រវត្តិសាស្ត្រចាអស់លោកនាងអ្នកស្ដាប់ជាទីមេត្រីព្រះបាទពញាយ៉ាតដែលគ្រងរាជនៅពាក់កណ្ដាលទី1នៃសតវត្សទី15
គឺជាព្រះមហាក្សត្រដែលជាប់ព្រះនាមក្នុងប្រវត្តិសាស្ត្រថាជាក្សត្រាអង្គអាចក្លាហានរំដោះយកក្រុងអង្គរពីសៀមបានមកវិញនិងជាស្ដេចដែលលើករាជធានីមកតាំងនៅក្រុងភ្នំពេញសពថ្ងៃផងសូមអញ្ជើញលោកអ្នកនាងស្ដាប់ការរៀបរាប់អំពីប្រវត្តិសាស្ត្រខ្មែរនាដំណាក់កាលនេះរបស់លោកជុនច័ន្ទបុត្រដូចតទៅនៅពេលដែលទ័ពសៀមបានចូលមកលុកលុយវាយបែកក្រុងអង្គរជាលើកទី2នៅឆ្នាំ1393នោះចៅពញាយ៉ាតដែលជាព្រះរាជបុត្ររបស់ព្រះបាទសូរ្យវង្សព្រះមហាក្សត្រដែលបានរំដោះក្រុងអង្គរពីកណ្ដាប់ដៃសៀមលើកទី1មកវិញបានរត់រួចហើយភៀសព្រះអង្គទៅរៀបចំកែនទ័ពនិងបោះទីតាំងហាត់វឹកវើទ័ពនៅទួលបាសានទីឋានដែលព្រះបិតារបស់ព្រះអង្គធ្លាប់ប្រើប្រាស់ជាមូលដ្ឋានទ័ពពីលើកមុនក្រោមការដឹកនាំរបស់ពញាយ៉ាតទ័ពខ្មែរបានរីកចម្រើនយ៉ាងឆាប់រហ័សបំផុតគឺរយៈពេលតែ5ខែប៉ុណ្ណោះទ័ពខ្មែរអាចមានសមត្ថភាពវាយរំដោះយកក្រុងអង្គរមកវិញបានប៉ុន្តែមុននឹងទ័ពធំចូលវាយលុកក្រុងអង្គរលើកនេះព្រះអង្គបានប្រើឧបាយកលឲ្យអាមាត្យជំនិត2នាក់ឈ្មោះពេជ្រនិងពើដែលជាបងប្អូនបង្កើតដឹកនាំទាហានស្ម័គ្រចិត្ត10នាក់ទៅសារភាពសុំចុះចូលជាមួយស្ដេចសៀមព្រះអនុរាជាដែលសោយរាជ្យនៅក្រុងអង្គរហើយព្រាមនោះได้ឃើញថាស្ដេចសៀមភ្លេចខ្លួនហើយបងប្អូនទាំងពីរនាក់ក៏ដកកាំបិតស្នៀតដែលលាក់ក្នុងភ្នួងសក់ស្ទុះទៅចាក់ព្រះអនុរាជាស្ដេចថៃសគត់ទៅពេលនោះសភាពជ្រួលច្របល់ក្នុងមហានគរក៏ផ្ទុះឡើងឯសម្ដេចចៅពញាយ៉ាតរាជាដែលទ្រង់បានត្រៀមទ័ពរួចជាស្រេចក៏ទ្រង់វាយសម្រុកចូលក្រុងអង្គរដោយជោគជ័យហើយទីបំផុតក៏បានរំដោះរាជធានីអង្គរឲ្យរួចផុតពីកណ្ដាប់ដៃសៀមមកវិញនៅឆ្នាំ1394នៅទីបញ្ចប់នៃសង្គ្រាមស្ដេចពញាយ៉ាតបានឃើញស្រីម្នាក់កំពុងក្រាបយំប្រោបកោតស្ដេចសៀមព្រះអនុរាជាព្រះអង្គក៏ទ្រង់សួរនាំព័ត៌មានសពបែបយ៉ាងហើយបានដឹងថានាងនោះឈ្មោះស៊ីសងាមជាបងប្អូនជីដូនមួយផងនិងជាព្រះមនាងរបស់អនុរាជាផងព្រះអង្គទ្រង់សពព្រះរាជហឫទ័យណាស់ហើយទ្រង់លើកយកអ្នកមនាងស៊ីសងាមជាស្រីសៀមនោះទុកជាស្នំឯកក្រោយពីបានទទួលជោគជ័យជាស្ថាពរហើយសម្ដេចព្រះសុគន្ធារាជាគណៈរាជគ្រូបរហិតរាជវង្សានុវង្សអង្គអគ្គមហាសេនាសេនាបតីទូចធំខ្ញុំរាជការក៏យាងសម្ដេចចៅពញាយ៉ាតឲ្យឡើងសោយរាជ្យដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមយ៉ាតរាជាធិរាជហើយព្រះអង្គទ្រង់គ្រងរាជដោយទសពិធរាជធម៌ព្រះអង្គទ្រង់បានទំនុកបម្រុងព្រះពុទ្ធសាសនាយ៉ាងក្រៃលែងហើយរាជប្រជាគ្រប់គ្នាក៏បានទទួលសេចក្តីសុខសន្តិភាពជារៀងរហូតក្នុងរាជរបស់ព្រះអង្គចំពោះនយោបាយក្រៅប្រទេសវិញព្រះអង្គបានចងស្ពានមេត្រីជាមួយប្រទេសចិនដោយបានបញ្ជូនរាជទូតទៅកាន់ប្រទេសចិននៅឆ្នាំ1421នៃគ្រិស្តសករាជថែមទៀតផងពេលឡើងសោយរាជ្យព្រះអង្គទ្រង់បានទទួលពិធីរាជាភិសេកនៅរាជធានីអង្គរប៉ុន្តែព្រះអង្គទ្រង់សោយទីវង្គតនៅរាជធានីភ្នំពេញជារាជធានីដែលព្រះអង្គបានកសាងឡើងនៅឆ្នាំ1434ហើយព្រះអធិធិធរបស់ព្រះអង្គត្រូវបានគេតម្កល់ទុកក្នុងមហាចេតិយដែលសាងឡើងដោយព្រះរាជបុត្ររបស់ព្រះអង្គនៅលើភ្នំដូនពេញសប្តាហ៍ថ្ងៃនេះគឺព្រះបាទពញាយ៉ាតនេះហើយដែលបានបដូររាជធានីពីអង្គរមកទួលបាសានរួចមកភ្នំពេញឬចតុមុខឯកាលបរិច្ឆេទនៃរជ្ជកាលរបស់ព្រះអង្គវិញមានឯកសារខុសៗគ្នាជាច្រើនដូចជាឯកសារមហាបុរសខ្មែរថាពីឆ្នាំ1382ដល់ឆ្នាំ1429ឯកសារព្រះរាជពង្សាវតារនៃប្រទេសកម្ពុជារបស់ក្រសួងអប់រំឯកសារម្ចាស់ក្សត្រីម៉ាលីកានិងឯកសារលោករ៉ូកូវិតថាពីឆ្នាំ1421ដល់ឆ្នាំ1462ឯកសារលោកត្រាំងៀថាពីឆ្នាំ1394ដល់ឆ្នាំ1463និងឯកសាររបស់លោកដូហ្វាំងមើនីយេថាពីឆ្នាំ1432ដល់ឆ្នាំ1467ខ្ញុំជុនច័ន្ទបុត្រនាទីប្រវត្តិសាស្ត្រលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅដើមសតវត្សទី15ព្រះរាជាខ្មែរសម័យនោះគឺព្រះបាទពញាយ៉ាត
ព្រះអង្គបានសម្រេចព្រះទ័យបោះបង់ចោលក្រុងអង្គររួចកសាងរាជធានីថ្មីដំបូងនៅទួលបាសានបន្ទាប់មកនៅភ្នំពេញដែលក្លាយជារាជធានីនៃប្រទេសកម្ពុជារហូតមកដល់បច្ចុប្បន្ននេះចាជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនអំពីមូលហេតុមួយចំនួនដែលជំរុញឲ្យមានការរុះរើរាជធានីពីតំបន់អង្គរមកភ្នំពេញជោគជ័យក្នុងការវាយដណ្ដើមយករាជធានីអង្គរពីកណ្ដាប់ដៃពួកសៀមឈ្លានពានមកវិញនៅឆ្នាំ1393ឬឆ្នាំ1394របស់ព្រះបាទពញាយ៉ាតបានធ្វើឲ្យជម្លោះរវាងសៀមនិងខ្មែរមានសភាពស្ងប់ស្ងាត់អស់រយៈកាលយ៉ាងវែងបង្គួរបន្ទាប់ពីនោះព្រះបាទពញាយ៉ាតទ្រង់សោយរាជ្យដោយទូសពិតរាជធម៌នៅរាជធានីអង្គរនិងជំរុញប្រទេសជាតិឲ្យមានសុខសន្តិភាពក៏ប៉ុន្តែដោយមានការបារម្ភថាក្រុងអង្គរស្ថិតនៅជិតសៀមពេកព្រោះពេលនោះខេត្តភាគខាងលិចទាំងឡាយរបស់ខ្មែរត្រូវពួកសៀមទន្ទ្រានយកបានច្រើនណាស់ទៅហើយនិងដោយហេតុថាប្រជារាស្ត្រខ្មែរជាច្រើនត្រូវពួកសៀមគាយកទៅស្រុកសៀមនិងម្យ៉ាងទៀតក្នុងសង្គ្រាមប៉ុន្មានលើកជាមួយសៀមមកនេះប្រជារាស្ត្រខ្មែរក៏ស្លាប់បាត់បង់ជីវិតអស់ជាច្រើនផងដែលជាហេតុធ្វើឲ្យខ្មែរនៅសល់គ្នាតិចសម្រាប់ការពារក្រុងអង្គរដ៏ធំទូលាយឯកសារខ្លះទៀតបញ្ជាក់ថាពេលនោះមានគ្រោះរាំងស្ងួតដ៏ធ្ងន់ធ្ងរបំផុតផងគឺទឹកស្ទឹងអង្គរត្រូវចុះជាង2ម៉ែត្រកន្លះបារាយអាងទឹកធំប្រឡាយទឹកត្រូវស្ងួតហួតហែងខ្វះទឹកធ្វើស្រែចម្ការច្បារដំណាំបង្កើនផលកសិកម្មបណ្ដាលឲ្យពិបាករកស្បៀងអាហារសម្រាប់ចិញ្ចឹមជីវិតរាស្ត្រប្រជាព្រះរាជបរិពារនៃរាជវាំងព្រមទាំងចិញ្ចឹមទ័ពផងព្រះបាទពញាយ៉ាតក៏ទ្រង់ពិភាក្សានឹងសម្ដេចព្រះសុគន្ធារាជគ្រូបរហិតព្រះរាជវង្សានុវង្សអង្គអគ្គមហាសេនាបតីមន្ត្រីទូតធំខ្ញុំរាជការហើយបានមតិយល់ព្រមទាំងអស់គ្នាថាត្រូវលើករាជធានីចេញពីតំបន់អង្គរនៅឆ្នាំ1431ឯកសារខ្លះថាឆ្នាំ1433ព្រះអង្គក៏ទ្រង់លើករាជធានីពីអង្គរទៅតាំងនៅឯទួលបាសានជាទីឋានជាយភូមិដែលព្រះអង្គធ្លាប់បានតាំងជាក្បួនទ័ពហើយវារំដោះក្រុងអង្គរដោយជោគជ័យមកវិញនោះហើយតាំងនាមព្រះនគរថាព្រះវាំងថ្មីក៏ប៉ុន្តែដោយមានទឹកជំនន់ធំខុសធម្មតាព្រះអង្គក៏ទ្រង់គង់នៅទួលបាសានបានតែ1ឆ្នាំប៉ុណ្ណោះគឺឆ្នាំ1432ឬឆ្នាំ1434ព្រះបាទពញាយ៉ាតក៏ទ្រង់បដូររាជធានីពីទីនោះមកតាំងនៅភ្នំដូនពេញចតុមុខវិញក្នុងការកសាងរាជធានីថ្មីនេះព្រះអង្គទ្រង់ត្រាស់បង្គាប់ឲ្យសម្ដេចចៅពញាកែនិងឧកញ៉ាហោរាធិបតីខៀវទៅពិនិត្យទីឋានជិតភ្នំដូនពេញជាភ្នំដែលគេនិទានតគ្នាថាមានដូនជីម្នាក់ឈ្មោះដូនពេញបាននាំញាតិមិត្តនិងពុទ្ធសាសនិកទាំងអស់កសាងឡើងដើម្បីតម្កល់ព្រះពុទ្ធរូប4អង្គនិងបដិមាថ្មដែលគាត់រើសបាននៅនឹងគល់ដើមគគីអណ្ដែតទឹកទៅទើត្រង់កំពង់ទឹករបស់គាត់លុះពិនិត្យសពគ្រប់ហើយយល់ថាតំបន់ដែលស្ថិតនៅទិសអាគ្នេយ៍ភ្នំដូនពេញនេះមានជាយភូមិល្អក៏នាំគ្នាសម្រេចថាត្រូវជ្រើសរើសយកទីនេះសម្រាប់ស្ថាបនារាជធានីថ្មីព្រះអង្គទ្រង់ត្រាស់បញ្ជាចៅពញាតេជោចៅវាយស្រុកខេត្តសំរោងទងឲ្យកែនរាជទៅលើកដីចាក់បំពេញតំបន់ជុំវិញវត្តភ្នំឲ្យបានខ្ពស់ហើយរៀបស្មើកុំឲ្យទឹកលិចឯទីដែលចៅពញាតេជោឲ្យរាជជីកយកឯកដីនោះក៏คล้ายទៅជាបឹងមួយធំជាប់ឈ្មោះជាបឹងតេជោតរៀងមកទ្រង់ក៏ត្រាស់បញ្ជាឲ្យឧកញ៉ាវង្សាអនុជិតផ្លុងចៅវាយខេត្តស្រុកបាទីឯកសារខ្លះថាចៅពញារាជាមេត្រីផ្លុងចៅវាយស្រុកកោះឫស្សីកែវឲ្យជីកព្រែកទម្លាយពីបឹងពងពាយភ្ជាប់មកទន្លេដើម្បីយកទឹកប្រើប្រាស់ព្រែកនេះក៏ជាប់ឈ្មោះថាជាព្រែកពីមផ្លុងតរៀងមកបន្ទាប់មកព្រះអង្គទ្រង់តាំងរាជធានីស្ថាបនារាជវាំងសង់ប្រាសាទព្រះរាជមន្ទីរត្រឡែងកែងខ្វាត់ខ្វែងទាំងក្នុងទាំងក្រៅព្រមទាំងដំណាក់តូចធំហើយទ្រង់ឲ្យតាំងមុខព្រះបរមរាជវាំងបែរទៅបូព៌ាទិសដើម្បីជាកិច្ចការពាររាជធានីនេះព្រះអង្គទ្រង់ព្រះរាជបញ្ជាឲ្យជីកគូទឹកនិងលើកដីជាកំពែងតាំងជាសើនជាស្ពានជុំវិញរាជធានីក្រៅពីកិច្ចការពាររាជធានីនិងរៀបចំប្រព័ន្ធជលផលសម្រាប់របរកសិកម្មនៅជាយនៃរាជធានីនេះព្រះបាទពញាយ៉ាតក៏ទ្រង់បានចាត់ឲ្យសាងសង់វត្តអារាមជាច្រើនដែលមានវិហារចេតិយកុដិ
សាងពីឥដ្ឋបូកកំបោដោយឯកសារខ្លះបានអធិប្បាយថាព្រះអង្គបានសាងព្រះវិហារវត្តភ្នំជាវិហារដែលបានសាងដោយដូនពេញហើយត្រូវទ្រទ្រង់ទៅជាថ្មីវិញដោយពង្រីកនឹងពូនភ្នំឲ្យកាន់តែខ្ពស់ជាងដើមក្រាលថ្មនៅកំពូលខាងលើនិងសាងចេតិយមួយធំពីក្រោយព្រះវិហារទៀតផងសាងវត្តពីរនៅអមខាងកើតវត្តភ្នំគឺវត្តធម្មលង្ការនិងវត្តកោះវត្តមួយទៀតនៅខាងត្បូងអូចិនដំដែកគឺវត្តព្រះពុទ្ធខូសារានឬវត្តចិនដំដែកវត្តមួយទៀតនៅត្រង់មាត់ទន្លេក្បែរពីនព្រែកអង្គញាផ្លុងគឺវត្តពីនផ្លុងវត្តមួយនៅត្រង់ចេតិយធំហៅវត្តអូណាឡោមនៅខាងមុខវត្តនេះជិតមាត់ទន្លេព្រះរាជាទ្រង់បញ្ជាឲ្យសាងអ្នកតាចាំស្រុកមួយឈ្មោះអ្នកតាប្រាជ្ញនិងវត្តមួយទៀតគឺវត្តខ្ពប់តាយ៉ងគឺវត្តបទុមបតីសពថ្ងៃដែលបើតាមអក្សរចារឹកនៅទីនោះថាព្រះបាទបរមរាជាចៅពញ្ញាយ៉ាតបានកសាងវត្តនេះនៅគ្រិស្តសករាជ1442ហើយដាក់ឈ្មោះថាវត្តខ្ពប់តាយ៉ងព្រោះនៅខាងត្បូងវត្តនេះមានខ្ពប់គឺដីទំនាបមាត់ទន្លេរបស់តាយ៉ងលុះសម្រេចការកសាងរាជធានីថ្មីនេះហើយព្រះរាជាទ្រង់តាំងប្រទាននាមព្រះនគរថ្មីនេះថាជាក្រុងចតុមុខមង្គលសកលកម្ពុជាធិបតីខេត្តយាមហានគរហើយទីប្រជុំទន្លេទាំង4ដែលស្ថិតនៅមុខរាជធានីនេះក៏ទ្រង់បានប្រសិទ្ធនាមថ្មីថាទន្លេចតុមុខពីពេលនោះមកដែរខ្ញុំនាទីប្រវត្តិសាស្ត្រចាអស់លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីសម័យអង្គរដ៏រុងរឿងខ្លាំងនៃប្រវត្តិសាស្ត្រខ្មែរត្រូវបានធ្លាក់ចុះទៅវិញដោយចំនួនដើម្បីឥទ្ធិពលគ្នាទៅវិញទៅមកពីសំណាក់អ្នកដឹកនាំតាមរយៈជំនឿទៅលើមនោគមវិជ្ជាសាសនាខុសៗគ្នាជាបន្តទៅទៀតនេះលោកជុនច័ន្ទបុតសូមរៀបរាប់ជូននៅអរិយធម៌ខ្មែរសម័យអង្គរនិងមូលហេតុនានាដែលធ្វើឲ្យស្រុតចុះអ្នកសិក្សាភាគច្រើនចាត់ទុកថាសម័យអង្គរជាសម័យរុងរឿងបំផុតនៃអរិយធម៌ខ្មែរការសំអាងនេះគឺដោយផ្អែកលើហេតុផលថាចាប់ពីសតវត្សទី9ដល់សតវត្សទី13បុព្វបុរសខ្មែរបានកសាងទាំងវប្បធម៌ទាំងសង្គមធម៌ឲ្យបានរីកចម្រើនជឿនលឿនហើយជំរុញប្រទេសកម្ពុជាឲ្យមានឈ្មោះល្បីល្បាញថាជាមហាអំណាចមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះផ្ទៃដីដ៏ធំទូលាយនាសម័យនោះរួមទាំងសំណល់វប្បធម៌ជាប្រាសាទបុរាណដ៏ច្រើនសន្ធឹកស្ទើរតែពេញផ្ទៃឥណ្ឌូចិនទាំងមូលសិលាចារឹកសិល្បៈដ៏សម្បូរបែបនិងបដិមាបុរាណវត្ថុផ្សេងៗរាប់មិនអស់ដែលសេសសល់មកដល់សព្វថ្ងៃនេះគឺជាភស្តុតាងជាក់ស្ដែងបញ្ជាក់ពីភាពរុងរឿងនៃអរិយធម៌ខ្មែរសម័យអង្គរនេះក្នុងសម័យកាលរុងរឿងនេះសាសនាមានមុខងារសំខាន់ណាស់គេសង្កេតឃើញព្រះរាជាខ្លះកាន់សាសនាព្រះឥសូរព្រះរាជាខ្លះកាន់សាសនាព្រះវិស្ណុព្រះរាជាខ្លះកាន់សាសនាព្រះព្រហ្មនិងព្រះរាជាខ្លះទៀតកាន់ព្រះពុទ្ធសាសនាក៏ប៉ុន្តែទោះជាព្រះអង្គកាន់សាសនាណាក៏ដោយក៏ព្រះរាជាខ្មែរក្នុងសម័យនោះភាគច្រើនបានថែរក្សាការពារសាសនាដទៃទៀតឲ្យបានរួមរស់សុខសន្តិភាពជាមួយគ្នាដោយសារជំនឿសាសនាប្រាសាទភ្នំធំៗជាច្រើនត្រូវបានកសាងឡើងដើម្បីតម្កល់លិង្គទេវរាជសម្រាប់អ្នកកាន់សាសនាព្រះឥសូរតម្កល់បដិមាវិស្ណុសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុដោយប្រាសាទអង្គរវត្តក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2តម្កល់បដិមាព្រះពុទ្ធគឺពុទ្ធរាជសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធដោយប្រាសាទបាយ័នរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ជាដើមនៅមានប្រាសាទជាច្រើនទៀតដែលសាងទីផ្ទាល់ដីឧទ្ទិសចំពោះអ្នកមានគុណអ្នកជាទីសក្ការៈឬបុព្វការីជនផ្សេងៗដែលអ្នកប្រវត្តិវិទូមួយចំនួននិយមឲ្យឈ្មោះថាលទ្ធិបុគ្គលនិយមថែមទៀតផងម្យ៉ាងទៀតក៏គឺដោយសារជំនឿទៅលើលទ្ធិទេវរាជឬសាសនាព្រះវិស្ណុឬក៏ពុទ្ធរាជនេះហើយដែលធ្វើឲ្យព្រះរាជាក្លាយជាតំណាងអាទិទេពលើផែនដីឬក៏ជាតំណាងអវតារនៃព្រះអាទិទេពឬក៏ជាតួអង្គព្រះពោធិសត្វដែលរស់លើផែនដីជាមួយមនុស្សជួយស្រោចស្រង់មនុស្សលោកឲ្យឆ្លងផុតភពទុក្ខខំកសាងសុខសុភមង្គលឲ្យមនុស្សជាតិខំកសាងផែនដីតាមគំរូនៃឋានសួគ៌ដ៏ល្អប្រណិតឥតអ្វីប្រៀប
ដែលយើងឃើញមានជាសំណល់ប្រាសាទបារាយទឹកមន្ទីរពេទ្យស្ពានថ្នល់ដ៏ច្រើនសន្ធឹកសន្ធាប់រហូតមកដល់សព្វថ្ងៃនេះព្រះរាជានៃមហាអាណាចក្រអង្គរមានអំណាចខ្លាំងក្លានិងមានភាពរុងរឿងណាស់ព្រះអង្គទ្រង់ជាម្ចាស់លើដីធ្លីទាំងអស់ជាមេដឹកនាំនយោបាយទាំងក្នុងនិងក្រៅប្រទេសជាមេទ័ពក្នុងសមរភូមិដ៏ចំណានទ្រង់ដឹកនាំទ័ពដែលប្រកបដោយវិន័យនិងថាមពលខ្លាំងក្លាដោយអត្ថបទសិលាចារឹកជាច្រើនបានកោតសរសើរចំពោះគុណសម្បត្តិយោធារបស់ព្រះរាជាថាសុទ្ធសឹងតែមានទេជៈដៃធ្វេព្រះហស្ថខ្លាំងពូកែទទួលបានជ័យជំនះលើខ្មាំងសត្រូវជានិច្ចព្រះអង្គជាមេតុលាការនិងជាមេសាសនាថែមទៀតផងព្រះរាជាទ្រង់ប្រទានសវនាការ2ដងក្នុងមួយថ្ងៃសម្រាប់ដោះស្រាយកិច្ចការប្រទេសជាតិលោកជីវតាខ្វាន់សមាជិកអ្នកការទូតចិនដែលបានមកទស្សនាប្រទេសខ្មែរនៅចុងសតវត្សទី13បានព័ត៌មានយ៉ាងក្បោះក្បាយពីការយាងចេញរបស់ព្រះរាជាលោកជីវតាខ្វាន់បានបញ្ជាក់ពីព្រះរាជដំណើររបស់ព្រះរាជាបែបនេះនៅមុខក្បួនដង្ហែមានពួកទាហានបន្ទាប់មកមានអ្នកកាន់ទង់ជ័យនិងអ្នកភ្លេងបន្ទាប់មកទៀតគឺពួកស្រីៗដែលមានគ្នាពី300ទៅ500នាក់មានសម្លៀកបំពាក់ប្រកបដោយកំណាត់មានភ្ញីស្លឹកឈើមានផ្កាសៀតនៅក្នុងភ្នូងសក់ដៃកាន់ទៀនដែលនៅពេលថ្ងៃក៏ត្រូវឲ្យឆេះដែរតមកទៀតមានស្រីៗមួយពួកផ្សេងទៀតកាន់គ្រឿងប្រដាប់ស្ដេចធ្វើពីមាសនិងប្រាក់និងគ្រឿងលម្អទាំងអស់សុទ្ធតែជារបស់ប្លែកៗតពីនោះមានស្រីៗមួយពួកទៀតដែលជារាជអង្គរៈកាន់លំពែងនិងខែលតមកទៀតគឺរទេះពពែរទេះសេះដែលសុទ្ធសឹងតុបតែងដោយគ្រឿងមាសពួកក្សត្រនិងពួកនាម៉ឺនសព្វមុខមន្ត្រីសិតតែជិះដំរីហើយមានខ្លះជាង100លាបទឹកមាសចុងក្រោយបង្អស់គឺព្រះរាជាដែលគង់ឈរលើដំរីហើយទ្រង់កាន់ព្រះខ័នភ្លុកដំរីនេះសុទ្ធសឹងតែស្រោបមាសដែរឯខ្លះបាំងព្រះរាជាមានជាង20ជាខ្លះសចម្រុះពណ៌មាសហើយមានដងក៏ស្រោបមាសទៀតមានដំរីដទៃទៀតជាច្រើនដើរអមដំណើរព្រះអង្គហើយមានទាហានដទៃទៀតតាមការពារព្រះអង្គជនណាដែលឃើញព្រះរាជាត្រូវតែលុតជង្គង់ហើយឱនក្បាលដល់ដីអ្វីត្បិតតែព្រះរាជាសម័យអង្គរមានអំណាចទូលំទូលាយក៏ប៉ុន្តែព្រះអង្គមិនកាន់អំណាចផ្ដាច់ការទេព្រោះព្រះអង្គត្រូវគោរពវិន័យវណ្ណៈក្សត្រគោរពវិន័យសាសនាពោលគឺព្រះអង្គត្រូវប្រកបដោយទស្សពិតរាជធម៌ឧទាហរណ៍ជាក់ស្ដែងសិលាចារឹកព្រះគោបានពណ៌នាថាស្រីឥន្ទ្រវរ្ម័នធ្វើឲ្យប្រជារាស្ត្រសម្បូរសប្បាយដោយការប្រតិបត្តិនៅវិន័យទាំង3ប្រការចំពោះប្រជារាស្ត្រវិញព្រះមហាក្សត្រតែងមានព្រះទ័យសន្តោសករណាជានិច្ចជាក់ស្ដែងប្រាសាទទាំងឡាយដែលមានកំពូលព្រំមុខ4ជាតំណាងព្រំវិហារធម៌ស្នាព្រះហស្ថអមតៈរបស់ព្រះបាទជ័យវរ្ម័នទី7ជាភស្តុតាងស្រាប់មិនតែប៉ុណ្ណោះទេសិលាចារឹកមន្ទីរពេទ្យរបស់ព្រះអង្គបានចែងថាជំងឺរបស់ប្រជារាស្ត្រធ្វើឲ្យព្រះអង្គឈឺចាប់ជាងជំងឺផ្ទាល់របស់ព្រះអង្គទៅទៀតព្រោះថាគឺសេចក្តីឈឺចាប់សាធារណៈនេះហើយជាសេចក្តីឈឺចាប់របស់ព្រះរាជាទាំងឡាយពុំមែនសេចក្តីឈឺចាប់ផ្ទាល់ទេដែលធ្វើឲ្យព្រះអង្គឈឺចាប់នោះក្នុងវិស័យសេដ្ឋកិច្ចវិញដោយគោរពទៅតាមបំណងរបស់សាសនាផងនិងក្នុងគំនិតគិតដល់ការបង្កើនផលកសិកម្មផងបារាយឬអាងទឹកធំសម្បើមទំនប់ប្រឡាយប្រព័ន្ធជលគតិក៏ត្រូវបានស្ថាបនាឡើងច្រើនប្រងព្រាតដែលជំរុញឲ្យសេដ្ឋកិច្ចជាតិមានការរីកចម្រើនយ៉ាងខ្លាំងឯកសារលោកជីវតាខ្វាន់បញ្ជាក់ថាខ្មែរនៅសម័យនោះអាចធ្វើស្រែបាន3ឬ4ដងក្នុងមួយឆ្នាំរីឯលោកហុងរីស្ទាក់ឡាំងអ្នកឯកទេសជាតិស្វីសម្នាក់បានគន់គូរឃើញថានៅលើផ្ទៃដី1000គីឡូម៉ែត្រក្រឡានៅតំបន់អង្គរគេអាចផលិតស្រូវបានមួយឆ្នាំដល់ទៅ150,000 តោនដែលអាចចិញ្ចឹមប្រជារាស្ត្រដល់ទៅ500,000នាក់ហើយសល់ 40% ទៀតអាចនាំទៅផ្គត់ផ្គង់តំបន់ផ្សេងទៀតផងគឺអាស្រ័យដោយការលូតលាស់ខាងសេដ្ឋកិច្ចយ៉ាងសម្បើមនេះហើយដែលជួយជំរុញឲ្យប្រជារាស្ត្រចូលរួមដោយជ្រះថ្លាក្នុងការកសាងប្រាសាទនានាទាំងខាងលទ្ធិទេវរាជក៏ដូចជាពុទ្ធរាជឬជំនឿផ្សេងទៀតនោះឯខាងវិស័យសិល្បៈវប្បធម៌និងការសិក្សាអប់រំវិញមានការរីកចម្រើនយ៉ាងខ្លាំងដូចមានសំណង់ស្ថាបត្យកម្មធំរូបចម្លាក់សិលាចារឹកយ៉ាងច្រើនសន្ធឹកសន្ធាប់តន្ត្រីរបាំដ៏ល្អប្រណិតជាភស្តុតាងស្រាប់នៅតាមប្រាសាទធំស្ទើរតែទាំងអស់មានបណ្ណាល័យសម្រាប់តម្កល់សៀវភៅសាស្ត្រាឯកសារនានានៅសម័យនោះខ្មែរមានមជ្ឈមណ្ឌលសិក្សាថ្នាក់ឧត្តមដូចជាប្រាសាទព្រះខ័នឬជ័យស្រីឬមហាវិទ្យាល័យជ័យស្រីដែលព្រះបាទជ័យវរ្ម័នទី7បានតែងតាំងព្រះនាងឥន្ទ្រទេវីព្រះអគ្គមហេសីរបស់ព្រះអង្គដែលទ្រង់ជ្រៅជ្រះដោយចំណេះវិជ្ជាឲ្យធ្វើជាបរិនាយកាចារ្យនៅទីនោះផង
ក៏ប៉ុន្តែភាពរុងរឿងនៃអរិយធម៌សម័យមហានគរនេះត្រូវបានវិបត្តិទំនាស់សាសនាដែលអូសបន្លាយនៅភាគខាងចុងសម័យនេះរុញច្រានឲ្យបាក់ស្រុតចុះរហូតដល់មានការផ្លាស់ប្ដូររាជវង្សនៃព្រះរាជាខ្មែរពីវង្សវរ្ម័នមកវង្សត្រសក់ផ្អែមហើយទឹកដីភាគខាងលិចត្រូវបានបាត់បង់ជាបន្តបន្ទាប់រហូតដល់ទីបំផុតរាជធានីអង្គរដ៏រុងរឿងនិងខ្លាំងពូកែនោះត្រូវធ្លាក់ចុះក្នុងកណ្ដាប់ដៃត្រួតត្រារបស់សៀមឬថៃដល់ទៅ2ដងហើយនៅទីអវសានក្រុងអង្គរត្រូវបោះបង់ចោលជារៀងរហូតដោយព្រះបាទពញាយ៉ាតបានបដូរមកតាំងរាជធានីថ្មីនៅទួលបាសានហើយមកនៅភ្នំពេញចតុមុខក្នុងឆ្នាំ1432ឬឆ្នាំ1434នៃគ្រិស្តសករាជខ្ញុំជុនច័ន្ទបុត្រ